បាទថ្ងៃនេះគឺដូចរាល់ដងអញ្ចឹងមកសម្រាប់បងប្អូនបាទថ្ងៃនេះខ្ញុំមានផលិតផលមកកេះមកបង្ហាញជូនបងប្អូនដោយសារយកមិញហ្នឹងគឺមិនបានឡាយគ្រប់ 100% ទេបាទអញ្ចឹងនៅសល់មកឈុតទៀតដែលចុងក្រោយនេះបង្ហាញជូនបងប្អូនបាទស្តុកថ្មីសម្រាប់បងប្អូននៅក្នុងបាទចុងសប្តាហ៍នេះហើយខ្ញុំក៏មានប្រភេទស៊េរីបាទពោះមួយចំនួនដែរតែបងប្អូនត្រូវការស៊េរីណាមួយបាទ complete បាទតំណែងមកខាងមកមាញ់តិចតួតែម្ដងបាទចំពោះតម្លៃឬក៏តំណែងផ្សេងផ្សេងបងប្អូនអាចតំណែងមកបានហើយនឹងមានការធានាជូនត្រឹមត្រូវបាទខ្ញុំមាញ់រៀងនិយាយតារាមាបន្តិចហើយដោយសារជប់ឡើងសលេងនេះសិនគេបានឡើងសលេងមិននិយាយរឿងកំសត់តិចប៉ុន្តែឥឡូវមិនអីទេបាទអរគុណច្រើនបាទរង់ការរត់ដូចរត់ដងអញ្ចឹងសម្រាប់បងប្អូនដែលជួយទស្សនាបាទដូចរត់ដងអញ្ចឹងបងថ្ងៃនេះខ្ញុំមានច្រើនគួរសមសម្រាប់បង្ហាញជូននៅសល់តាមមកកេះទៀតទេហេបងធីរាបាត់តាចូលមើលសុស្ដីបាទសុស្ដីបងសុស្ដីបាទសុស្ដីបងតោះបញ្ចាំបញ្ញាបន្តិចបាទថ្ងៃនេះមានផលិតផលស៊េរីផ្សេងផ្សេងមកដូចជា G7 បាទនេះគឺ G7 បាទនៅលើដៃខ្ញុំនេះបាទមានខ្មៅមានខៀវបាទ G7 ស្អាតស្អាតតែម្ដងបាទ G7 នេះបន្ទាប់ពី G7 មកគឺបាទ A9 ក៏មានដែរបងបាទ A9 2018បាទនេះមាននេះគឺ G7 ហើយបាទនៅដៃខ្ញុំនេះជីសវែននេះគឺមានច្រើនសម្រាប់បងប្អូនដែលត្រូវការបាទទើបតែមានថ្មីទេបាទអរគុណច្រើនបងប្អូននិមលមានកាយដែរបាទត្រូវការផលិតផលស៊េរីអីបងជួយតម្លាក់លេខផងបាទយប់នេះដូចរាល់ខុសរាល់ដងបន្តិចបាទរាល់ដងគឺបងប្អូនដែលគាត់ទិញដូចថាខែថ្ងៃ10អញ្ចឹងយូទូទៅបងប្អូនយើងលក់បានបាទបងប្អូនក្នុងអ្នកលក់ទូរស័ព្ទនេះលក់បានក៏ប៉ុន្តែខែនេះគឺខុសធម្មតាដោយសារខែនេះគឺភ្ជុំបាទថាភ្ជុំអញ្ចឹងលក់អត់បានទេគឺចងលុយភ្ជុំអស់ហើយអត់មានលុយទិញទូរស័ព្ទទៀតទេបាទថ្ងៃ10ខែហ្នឹងគឺចាប់ទុកថាខែតទេ0បាទថ្ងៃធម្មតាយើងនិយាយចេះបាទថ្ងៃហ្នឹងមានប្រម៉ូសិនអត់មានប្រម៉ូសិនរាល់ថ្ងៃបាទហើយក៏មានប្រភេទបាទប្រភេទស្អីទៅនេះអូ F8 Plus បងថ្ងៃនេះក៏មាន128ដែរ128 RAM 6 128GB បាទ 128GB តម្លៃល្អបងណាខ្ញុំយកចំភ្លើងបន្តិចសិនវារៀងអែបន្តិចមើលបាទនេះ 128GB បងបាទបងបោះដុំអស់អើយបងឲ្យដូចជាមិនបោះទេឥឡូវបោះដុំឥឡូវពិបាកណាតែបងទិញក្នុង Line ទៅបងដូចតែគ្នាទេបាទតម្លៃដូចតែគ្នាទេបងសម្លាញ់បាទសិច 16G ក៏មានសិច S ក៏មានដែរបាទអរគុណចានអរគុណចានមកកំពុងចុចយ៉ាដល់ឆាតអ៊ីនធឺណិតណាស់ slow ផងបាទយ៉ាងងប់ហ្នឹងបាទអញ្ចឹងសម្រាប់ឲ្យតែដូចរត់ដល់នេះឲ្យតែ200 view គឺខ្ញុំចាប់ដើមដេញថ្លៃភ្លាមតែម្ដងអត់ចាំ view ទេមិនចាំមិន view ច្រើនអីទេ
បាទមូលហេតុដែលមាញ់បន្តិចលក់តម្លៃធូរថ្លៃសង្ឃឹមដល់បងប្អូនយល់មកគឺសម្រាប់ឲ្យបងប្អូននៅតាមបណ្ដាខេត្តអញ្ចឹងសម្រាប់បងប្អូនដែលបានទស្សនាការ live ហើយបានជួយផ្សាយឲ្យបងប្អូនម្នាក់មួយមកដើម្បីឲ្យ promotion នេះបានដល់បងបងពុកម៉ែបងប្អូននៅតាមបណ្ដាខេត្តបាទជាពិសេសគឺលោកពូអ្នកមីងដែលគាត់សង្ឃឹមថាបានទូរស័ព្ទបាទអតិថិជនបងរំលោះមានការយឺតយ៉ាវមួយខែខ្ញុំផុសរូបខ្មាស់គេចាប់ផ្ដើមផុសរូបហើយអ្នកដែលបងរំលោះបាទដូចខ្ញុំនិយាយមិនខុសទេបាទខ្ញុំស្មានហើយស្មានទៀតគឺ 100% បាទតិចទៀតយ៉ាងយូរមានអ្នកបាទមានអ្នកបោះហូប Facebook បោះហូបអ្នកដែលបងរំលោះហ្នឹងហើយអញ្ចឹងពេលខ្លះបងរំលោះគឺមិនមែនស្រួលទេបាទស្រុកខ្មែរយើងមិនទាន់យល់ពាក្យពីយល់ពីអ្វីដែលហៅថាបងរំលោះនៅឡើយទេបាទនិយាយខន្តីភ័យទោសខ្ញុំមិនអ្នកចេះដឹងអីប្រហែលទេប៉ុន្តែខ្ញុំខនតែដឹងថាបាទខ្ញុំខនតែដឹងថាការបងរំលោះនេះដូចជាមិនស្រួលទេសម្រាប់តែបើយកតតតែមានបានមួយហើយអត់មានការងារធ្វើក៏យកដែរនេះគឺវាជាបានជាទៅដូចជាមិនតំណងទេបាទបាទដូចជាមិនតំណងទេបាទខ្ញុំចាក់ play លេងស្ដាប់បាទចាក់អញ្ចឹងគឺគេគ្រប់គ្រងជាងច្រើនឡើយបាទតោះខ្ញុំអត់បានបង្ហាញអីផ្សេងទៀតទេបាទឃើញថាបងប្អូនចូលមើលច្រើនហើយបាទបាទរឿងអ៊ីនធឺណិតរឿងយឺតបាទតោះអញ្ចឹងលេខរៀងទី101បាទកំពុងតែដល់101យោAnd now, young weather. Bà là sao bay view tiết bọn? Bay view tiết đi. Bà miên là sao mà kẹt ngay đi à? Trong mà hao gì đang hay ngay nước ngoài thì ngay đây nhầm lụi thu tích bà lụi thu riêng khai thon mà nam mình tịnh.không tha bong bong châu tinh món ạ châu tinh và tay ngay nên cho miếng secret tích ba là đó ca chiêu bong gặp lịch mà chui xe mùi máu làm bây giờ mà đặt đầm lại ơi lò hơi chẳng là còn là xe mùi máu vì mình thiệt ngôn đầy đi bà chẳng tóc bong là nhóm mà đặt ơi bàបាទតោះ230ហើយបាទលេខរៀងទី101អត់ឯងកត់ឯងតើហឺឯងឯងកត់របស់ហើយបាទ101អឺផ្ដខ្មៅណាផ្ដខ្មៅបាទ101បងបាទ101នេះ J5 អា2000បាទ J5 2015បាទ J5 2015អាមាន2តែស្អាតទាំង2បងបាទស្អាតទាំង2សបកស៊ីនបាទអូយថ្ងៃនេះសប្បាយចិត្តបន្តិចបាទសង្ឃឹមថាបងបងជួយទិញបងប្អូនឲ្យច្រើនបន្តិចណាថ្ងៃនេះបាទតែតម្លៃខ្ញុំមិនហ្នឹងខ្ញុំសេរីជូនឲ្យខ្លាំងមែនតើម្ដងអឺ J5 អា2015មិញប្រភេទ model នេះគឺ RAM 2G បងបាទ 16G បាទ 16G នេះគឺប្រភេទអឺបាទ J5 2015លេខរៀងទី101បាទឈបាទលក់ឲ្យតែ48ដុល្លារទេបាទស្អាតទាំងពីរបងណាបាទបាទខ្ញុំសា5ដងហើយអូសា5ដងត្រូវ power bank មួយបាទហ្នឹងមិនស្រួលបាទអូ G7 RAM 6G មានបង RAM 6 128មានប៉ុន្តែថ្លៃបន្តិចបងបាទ200ដុល្លារហ្មងបាទ200ដុល្លារ
បាទនេះលើកទី1បង J5 2015 48ទេស្អាតទាំងពីរស្អាតទាំងពីរបងបងមានអត្រឹម80មាន GA ក៏មានដែរបាទលើកទី2ហើយបាទលើកទី2ហើយ J5 2015បាទបងប្អូនជួយ share ម្នាក់មួយបាទឲ្យបងប្អូននៅខេត្តបានមើលផងបាទខ្ញុំលក់នេះគឺលក់ជូនបងប្អូនមើលតាមបណ្ដាខេត្តទេណាហើយបងប្អូននៅពេញក៏ជួយមើលផងជួយ share ទៅបាទมันជាធ្ងន់ទេបងជួយ share ម្នាក់មួយបាទអរគុណមិនបាច់ច្រើនទេខ្ញុំ share សូមតែ share មួយបានទេបាទលើកទី2ហើយណាបាទអញ្ចឹងលើកទី3បាទ J5 2015បាទអត់មានអ្នកត្រូវទេមួយហើយបាទធូសែនថ្លៃអត់ទាន់មានលុយបាទទៅហើយ101 102បង102ខ្ញុំមាន3គ្រឿង grade A ទាំង3 50ដុល្លារ G6 ក៏មានដែរបង S7A អត់មានទេបងណា A ក៏មានដែរបាទប្រភេទថ្ងៃនេះគឺសំសុំសុតអត់មាន RG ទេបងប្អូនណា RG មានតែស្រីខ្ពស់ពី G6 ឡើងលើក្រៅពី G6 គឺអត់មានទេបាទ A5 2015ស្អាតទាំង350ដុល្លារបាទបងជួយដាក់សេវាឲ្យពេញពេញមកណាកុំឲ្យកាត់ខាងបងប្អូនកាត់ខាងបងប្អូនបងអត់ផ្ញើទូរស័ព្ទឲ្យទេលើកទី2ហើយបាទវ៉ាន់ឡើងអត់មានទេហើយនឹងលើកទី3អា A បាទអូ50សំទោស50ដុល្លារទេច្រឡំស្អី53 A5 2015 RAM 216G បង102 50ដុល្លារទេខ្ញុំមិនស្អីខុសមិនបានច្រឡំ53លើ103បាទលើកទី3ហើយណាបាទអាទាំង3ជួយមកអាទាំង3មកអត់អ្នកយកនេះបាទទៅហើយបាទ SX អត់មានទេបងអើយបងបាទអឺបន្តមកទៀតមាន2ទៀតហើយ104បាទ104នេះគឺប្រភេទ A316 ហឹមអឺ103បាទ103 103មាន2ទេបង A3 2016តាមសុំសុតហ្មងឯនេះឯង grade A ទាំងអស់អញ្ចឹងនៅ grade A ហើយមានតែ2ទេ A3 16បាទតម្លៃល្អបន្តិចទេណាមិនច្រាក់មិនខ្លាំងប្រហែលទេ A3 16 103 អឺ100អឺ A3 បាទ16បាទអឺ PG បង16G បងណា PG 16G ហើយនឹងលេខរៀងទី103បាទតម្លៃតែ55ដុល្លារទេជីសិតមានអត់បាទផ្សាយមកនៅរបស់ខ្ញុំផ្សាយទៅហើយហើយ Carry Express ប្រឡំឡើងទៀតតងទៅហើយហើយបាទអូបងឯងនេះហ្នឹងឯងបងឯងតែញ៉ាស្អី F9 ហ្នឹងឯង F9 រៀបហើយហើយប្រឡំឡើងបាទលើកទី2 2គ្រឿងនេះបង55ដុល្លារ No 8256អត់មានទេបង S7X អត់មានដែរF8 plus មានបងមាន210និង235 210 64G 235 128G 8G អឺ 6G បាទលើកទី2ហើយមាន2ហើយបាទលើកទី3ហើយបងបាទបាទលើកទី3អត់យកទៀតអេថ្ងៃនេះតម្លៃល្អហើយអត់មានអ្នកយកទេបាទបាទបន្ទាប់ពីនឹងមកគឺ G6
បាទជីសិចក្រេត A ទាំងអស់ A 9មានញ៉ាំតិចបងជីសិចបងមាន5គ្រឿងជីសិចមាន5គ្រឿងបងបាទ5គ្រឿងតែម្ដងបាទ5គ្រឿងក្រេត A ទាំង5បងបាទពណ៌ទឹកសមុទ្រទាំង5បងពណ៌ទឹកសមុទ្រទាំង5បាទមានតែ5គ្រឿងទេជីសិចបងណាត្រូវការបាទដាក់លេខនេះហើយមានតែ5ទេណូ9ក៏មានដែរ A 919 8128 235មកចាំតិចនេះខ្ញុំបង្ហាញមុនហ្នឹងបាទ235ពណ៌ខ្មៅក្រេត A ថ្មីតែម្ដងណូ964អត់មានទេបងមាន128បាទហ្នឹងជីសិចលេខរៀងទី104អឺជីសិចបាទខ្ញុំដាក់ថាអឺ4G បាទ 32G ទេបងណាព្រោះអានេះ2018បាទតែដាក់18ជូនហើយនឹង model នេះឈរលេខរៀងទី104បាទ104នេះតែ75ដុល្លារទេបង A តែម្ដងអញបងដំយល់គេណាពិសេសយ៉ាងអូខេបាទយកមួយហើយបងនៅសល់4បាទស្អាតក្រេត A 104នៅសល់តែបាទនៅសល់តែ4ទៀតទេស្អាតទាំង4 75បាទស្អាតទាំង4តែម្ដងទឹកសមុទ្របាទអឺការមករយៈនេះបង A9 អឺនេះស្អាតណាស់បងណា A7A អត់មានទេ7 plus មានស្អាតថ្លៃតែម្ដងបាទតម្លៃវាថ្លៃតិច250បង A9 2018បាទថ្ងៃនេះ250 A9 2018បងអត់សួរហ្អថ្ងៃអាហ្នឹងបាទផ្នែក4ទូរស័ព្ទឲ្យវាផ្នែក4ទូរស័ព្ទផ្នែក4អកអូអរគុណចានអូ F8 អស់លីង F8 ដដើមគ្នាមិនសមអញអស់ហើយផឹកមិញសមមួយគេយកទៀតបាទ A10 អត់មានទេបងបាទចាំតិចអ្នកកំពុងអសរេតម្លៃជូនមកបាទសុខស្ដីបងសុខសប្បាយសុខសប្បាយមកអូស្អាតមែនស្មោះសុបបាទអានេះស្ទើបងណាខ្ញុំនិយាយស្ទើក៏ប៉ុន្តែអត់អីទេបាទគាត់ថាស្ទើទេប៉ុន្តែល្អល្អអេក្រង់អត់មានកូដបន្តិចក៏អត់កូដតែបងមកអេក្រង់ស្អាតតែម្ដងបាទនៅចេញស្អាតល្អទាំងអស់សម្រាប់បងណាដែលទិញមិនគិតសម្បកបាទទិញណាតែគិតសម្បកឯងទិញតែទូរស័ព្ទបាទម៉ាស៊ីនក៏អត់មានជួសអីទេបាទបាទគ្នាកើតមកគឺស្ទើរសបកបាទខ្ញុំអត់ដាក់តម្លៃខ្ញុំអត់ដាក់ក្នុងលេខរៀងទេក៏តែខ្ញុំដាក់តម្លៃជូនបាទខ្ញុំដាក់ថា RG បាទ RG S បាទ740បាទ model នេះគឺ 2G បាទ 2G 16G បងឆ្នាំផលិតតម្លៃនេះល្អប៉ុន្តែខ្ញុំលក់តែ30ដុល្លារបាទជីសិចបងជីសិចបាទជីសិចអើជីត្រូវហើយបងណូ9512មាន256ណូ9អត់មានទេមាន256បាទអរគុណច្រើនសម្រាប់ការគ្រប់គ្រងបងបងអត់ជួយសៀ30ដុល្លារទេបាទ model អើជីនេះល្អធម្មតាទេបងប៉ុន្តែស្ទើរតែសបកទេ30ដុល្លារបាទខ្ញុំដាក់ខាងក្រោមដាក់ផ្សេងក្រោយបាទមាន alpha បាទ alpha មកណាស្អាតតែម្ដងមានតែម្ដងជូនទេបាទខ្ញុំសរសេរអត់បានដាក់ model ទេបងប្អូនអត់ដាក់តម្លៃមកខ្ញុំយល់ហើយ
នោះបាយមាន230ដាក់តម្លៃមកដាក់លេខទូរស័ព្ទបងដាក់លេខទូរស័ព្ទបាទនេះខ្ញុំដាក់ថា alpha អើជួយមកនេះ alpha បងអានេះ 3G បង 32G បាទតម្លៃអត់មានលេខរៀងទេបងតម្លៃតែ40ទេបងណាបាទខ្ញុំលក់ធូរជាងថ្ងៃធម្មតាទាំងអស់សម្រាប់បងបងដែលចង់បានបាទលក់ធូរជាងថ្ងៃធម្មតាទាំងអស់40ដុល្លារទេអាល់ហ្វាអញ្ចឹងបងណាចង់បានដាក់អាល់ហ្វាមក40រៀលរៀបចំជូតបាទអាល់ហ្វាអឺលេខបន្ទាប់បងគឺប្រភេទអឺក្រែនអឺមានបងណូត15 12256អឺមានអាមេរិកទេបងមានតែកូរ៉េបាទ830បាទ iPhone 7ក៏មានដែរថ្ងៃនេះបាទខ្ញុំមានP9 បាទគេហៅថា P9 Live បាទ P9 Live ថ្ងៃរាល់ធម្មតាបាទគឺនៅ8230គាត់នេះគាត់ G7 ក៏មានដែរ A9 មកយកពណ៌ខៀវចុយមិនដល់ដាក់តម្លៃផងយកបាទណាបាទចុយបងឯង10ដុល្លារស្អាត240បងឯងប៉ះទីអតិជនមកម៉ាញ់បន្តិចមែនស្អាតតែម្ដងណាបាទស្អាតបាទស្អាតណាជួយហុកស្រីស្អាតទៀតអឺហុកស្រីស្អាតទៀតអ่ะជួយមកឆេងមកបានទូរស័ព្ទលយមកហើយតែគេអ่ะមើលចូលមើលឲ្យតិចមកជួយចូល password ទៀតបានចូលមើលហូបសោះចូលសាហាវណាបានទូរស័ព្ទលយណាបងបាទអរគុណច្រើនខ្ញុំទុកជូនបងមួយបាទបងiPhone មកសៃកែវអរគុណច្រើនបងខ្ញុំតាក់តងទៀតនេះក៏គាត់ Alpha ណាគេយកបាទ Note 4A អត់មានទេបង Note FE ក៏អស់ដែរ F7 40 30នោះគាត់បាទតោះទៅទៀត Alpha ច្រឡំ Alpha ប្រភេទ model នេះបងគឺប្រភេទ model គេហៅថាP9 Live បាទ P9 Live យេថ្ងៃមុនលក់53ថ្ងៃទី2លក់50បាទឥឡូវថ្ងៃទី3ថ្ងៃទី3បងណាបាទថ្ងៃទី3មាន4គ្រឿងបាទថ្ងៃនេះ Live បាទអត់ឲ្យឃើញទំនិញអញ្ចឹងមកឡាយឲ្យឃើញតំណែងបាក់ឆ្លោយបងប្រូតំណែងមានច្រើនតែបាក់យើងបាក់ឆ្លោយដូចជានៅស្អាតទាំងអស់បងណាបាទតម្លៃអត់ចំណាញ់ទេបងតម្លៃនេះខ្ញុំដាក់ជូនបាទអត់ដង53អឺបន្តមកទៀត50ឥឡូវខ្ញុំដាក់តម្លៃរួចខ្លួនជូនណាមានតែ5មានតែ4ទេដាក់តម្លៃរួចខ្លួនជូនបងណាទិញថ្ងៃហ្នឹងត្រូវហ៎បាទណាស្អាតមាន screen មានអីការពារស្រាប់ណាបាទតោះ J7 Prime ក៏មានដែរបង iPhone X ក៏អត់មានដែរ45ទៅចំបង្កាច់យកដឹងតម្លៃឲ្យដាក់ទៀតណាចំណាញ់មានដុល្លារអឺបាទ P9 Live P9 Live នេះគឺលេខរៀងទី100 2G បងបាទ 2G 16G បាទ 2G 16G ប្រភេទ Huawei ឆ្ងាញ់កាយដៃណាហើយលេខរៀងទី105បងសំឡាញ់បាទជូនតាមសំណុំពរបងបង
បាទមេវិចិត្របាទចំណាញ់មកដុល្លារបងអើយថ្លៃភ្លើងថ្លៃទឹកថ្លៃបុគ្គលិក46បាទ46នៅ City Mall បងមកទឹកទេ A8 ក៏មានដែរថ្ងៃនេះមានច្រើនបាទដាក់កាមេរ៉ាចុះអត់បានដាក់ទេបងសុំទោសបងណាអត់បានដាក់ចុះទេបាទ A9 Line បាទមាន4គ្រឿងទេបាទ4គ្រឿងបងស្អាតទាំង4បាទទាំងតួទាំងសំបកនឹងខ្នងក្រោយមានសឹកចំពោះអេក្រង់គឺភ្លឹងនឹង4បាទទាំង4ណា46ត្រូវការដាក់មកបានម្នាក់មួយទេ46បាទ46ពណ៌ខ្មៅមួយអូខេហោះនៅ3ទៀតពេល9 line ទិញហើយបន្តប្រើប្រម៉ូសិនទេណាបងទិញ53ឯងកុំខឹងកុំជេរម៉ាញ់តិចណាបាទបើចង់ទិញទិញថ្ងៃហ្នឹងលើកទី2ពេល9ក៏មានដែរបង85 F9 plus ក៏មានដែរបង full set 85បង RGG6 F10 plus អញ្ចឹងយកតែមួយហ្មងវិចិត្រក៏អត់យកដែរមិនវិចិត្រហើយចាន់ចាទៅណាចាន់ចា105យកមួយទៀតសាពីបងសាពីលើកទី2ហើយបងណាលើកទី3បាទយកនោះវិញនោះអូយកសអសទាំង2តាF8 Plus មានបង F8 Plus 230ឥឡូវដាក់ F8 Plus ហ្មងគេប្រញាប់ចង់បាន F8 Plus F8 Plus ខ្ញុំមាន2បងមក F8 Plusបាទ F8 Plus នេះគឺតម្លៃមាន2បងឲ្យខ្ញុំសុំសរសេរបន្តិចបាទ F8 Plus នេះគឺមាន2បងឲ្យបងមើលសិនយកសបាទអរគុណអានេះស្អាតទាំង2បងណាដាក់ភ្លើងឲ្យវាជិតហ្មងស្រួលមើលបាទអានេះបាទទាំង2បងស្អាតទាំង2បងអាទាំង2តែម្ដងណាអាទឹកភ្រាក់នេះអានេះរ៉េម464អាខ្មៅនេះរ៉េម6128ណា2បាទដាក់លេខផុសខាងមុខអត់ឃើញខំអីខំមុខសោះដាក់លេខផ្សារទៀតបងបាទនៅសំដាមទៀតបងនៅសំដាមទៀតអរគុណច្រើនពេល9អាជួជាវបងបាទអញ្ចឹងទៅទៀតបងអាលេខរៀងទីបាទលេខរៀងទី100បាទ106បាទល្អប្រើតម្លៃធូរថ្លៃមែនតើលើទីផ្សារខ្លាំងណាស់អូអរគុណច្រើនបើមាសបាទអឺ F8 plus ម៉ាអីគេអូ F8 plus បង F8 plus F9 plus ក៏មានដែរបងអឺ250និង295ហើយ comment សរសេរខ្លីៗទៅថៃស្រួលមើលអី comment ម្លឹងម្លឹងអស់អាណាមើលបាទ RAM 4G 64G បងអានឹង RAM 6G បាទ128G
បាទតម្លៃ F8 Plus នេះលេខរៀងទី106បាទតម្លៃ210និង235បាទបងប្អូនមើលយល់អត់ខ្ញុំមិនដឹងទេបងណាបាទខ្ញុំសេឲ្យយល់បាទនេះគឺ F8 Plus បងបាទ F8 Plus បានន័យថាឈរនៅលេខរៀងទី306បាទម៉ូដែលនេះគឺមានពីរតម្លៃឯណោះបាទមាន210និង235ដុល្លារចំពោះ210គឺ RAM 464G ពណ៌ស្វាយនៅដៃខាងឆ្វេងខាងឆ្វេងដៃខ្ញុំនេះបាទចំពោះពណ៌ខ្មៅ RAM 6128G ឯណោះបាទម៉ូដែលនេះគឺនៅស្អាត Grade A ទាំង2 235បាទអរគុណច្រើនបាទ235អត់មានអសទេបងអើយបាទអស់ហើយបាទទៅ107បាទ RGQ 8 Q 8បាទបន្តមកដាក់ Q 8ជូនបាទ Q 8នេះថ្ងៃមិញលក់85លក់អត់ចេញហ៎ហើយប៉ិនលក់មិនចេញទៅទៀតលក់អាចាន់ចៅរវល់កាពីបាទចាន់កាត់ក្តីថើហើយបាទកំពុងរវល់កាពីបាយចិនកាត់ក្តីបាទទៅហើយ107បាទសឹកតែខ្នងទេតែស្អាតទាំងពីរណាមានតែ2គ្រឿងទេក៏ប៉ុន្តែអានេះល្អជាងជីសិចបាទបើបងប្អូនណាយកទៅប្រើខ្ញុំជឿថាมันចាញ់ជីសិចទេតែ332មែនតែក្រង់ធំហ่าបាទតម្លៃតម្លៃល្អបង Q8 2018មានតែ2ឯងបាទអឺ107 107អឺ107បាទ Q8 18 3G បាទ32107សំទោសបាទ107លក់អស់តែ80ដុល្លារទេបងចុះទៀតហើយចុះទៀតហើយបាទចុះទៀតហើយទីតាំងនៅ City Mall បងបាទទីតាំងនៅ City Mall បាទតោះអញបាទតោះបងបាទលើកទី2ហើយ Q8 RAM 332ល្អប្រាបងបាទអត់ត្រូវលើកទី3 A50 មានទេនៅ9C1 បដូរយក C2 ប្រើសេវាល្អអត់អឺប្រើ C1 ទៅល្អបងអាមិនប្រើ C2 ទេនាំដល់ពិបាកទេបាទ Q8 អត់មានអត់ត្រូវទេបាទតាម Q8 មកខ្ញុំមានអា P9 មកដើមខ្មៅ95សៀមរាបអង្គរអូខេអរគុណមកអរគុណណែបកចឹងអឺ Q8 ពណ៌អីខ្លះបាទពណ៌ខៀវពណ៌ខ្មៅ S7 អីអត់មានទេបាទតទៅទៀតបងអឺបន្ទាប់ពីហ្នឹងមកខ្ញុំដាក់ A8 Starបាទ A8 Star នេះ RAM 464ហ្មងស្អាតទាំងអស់ហ្មងណាយប់ហ្នឹងអ្នកមើលមិនជាខកបំណងទេព្រោះអ្នកដេកអស់ហើយបាទ A8 Star ពណ៌សស្អាត Grade A ដូចថ្មីបាទដូចថ្មីបង Super Star បងនេះបាទ A8 Star តម្លៃខ្ញុំលក់សិតតែ235ឥឡូវថ្ងៃខ្ញុំលក់ប្រមាណចាំមើលតិចមិនតិចខ្ញុំមិនដឹងទេ RAM 464 brand Samsung បាទ
អឺពេល9អស់ហើយបងនៅសម្ដាមិញហ្នឹងបាទអី8ស្តាបងអលេខរៀងទី308អូ sorry អី8ស្តាអឺ 4G បង 64G 4G 64 បង Samsung ណាអឺ108ទៀតបាទ108អេបាត់ដូចគួតណាចេះ DJ ដាក់បាត់ខុសដាក់បាត់នេះមួយបាទ108បងបន្តមកខ្ញុំដាក់ឲ្យធូរទេ108នេះលក់ឲ្យតែ100បាទ190បាទ197បាទមានអ្នកខ្លះលបទិញអាហ្នឹងហើយទិញដល់230ឯណោះបាទបាទទិញហើយអាចលក់ខាងបងអត់ខាងបងយកវិញអត់អឺបដូរចង់បដូរយកម៉ូតថ្មីបានណាបងម៉ូតថ្មីកុំឲ្យតែលក់បើមិនជាបងលក់ខ្ញុំត្រូវការ check មើលសិន model ខ្លះខ្ញុំមានច្រើនចំពោះ model ខ្លះក្រោម100ក៏ខ្ញុំពិបាកយកដែរបងណាបាទអញ្ចឹងសំខាន់មកយកមើលសិន A8 ស្តាបង199 V3 ក៏មានដែរបាទថ្ងៃនេះ V3 ថោកលក់ថោកជូនហ្មងបាទស្អាតបងបាទ108 A8 ស្តាបាទតោះអត់ទេ46អស់ហើយបងអឺ S11 Pro ក៏អស់ដែរអត់មានទេ P9 សនឹងខ្មៅអស់ហើយបាទតោះទៅទៀតអឺចុញអានេះ30គឺយក2ឲ្យមានយក1បាទបាទនេះនឹងមានមួយទៀតស្អាតក្រាន់ជាងបាទស្អាតក្រាន់នេះអា30មិញបងណាបាទស្អាតក្រាន់នេះអា30មិញបាទ33បងបាទ33បងឯងដាក់ថា33ដុល្លារលេខទូរស័ព្ទខ្ញុំយល់ហើយមកស្អាតជាងអមិញបាទស្ទើរតែខ្នងកោតតែខ្នងនេះក៏កញ្ចក់មុខតួស្អាតបងបាទពណ៌ស33ទិញបងអត់ខោបាទបង GQ សិចមានបងអា45 V30 មានបងអាតម្លៃថោកទេបងថ្ងៃនេះដាក់លេខមកបាទ GQ នៅបង GQ នៅអូយ GQ ខ្វាយបងបាទ GQ សិចតាមម្ដងបាទ GQ សិចតាមម្ដង75បង5ណាមអស់ហើយសតាមម្ដងទេបាទ33យ៉ា33យកកាត់លេខបាទតោះទៅទៀតបងអញ្ចឹងបន្តមកគឺខ្ញុំដាក់ model នេះបងហ្នឹងមិញបកទៅណាបាទអញបកដាក់បាត់ចោលបាទទីផ្លេចធូមិញមើលកណ្ដាលជួរនោះនោះនោះបាទ G6Q បាទគាត់យក G6Q មួយបាទកាត់កណ្ដាល full set បងណា85ណាអឺណាកាត់លេខគាត់85ហឹមអឺ model នេះ G+2 បងបាទ G+2 តែ40ដុល្លារទេបាទ40ដុល្លារបងបាទ40ដុល្លារ G+2 បងកោងស្អាតបាទបងទិញតែការដុំសាក់ fast charge ស្រីនហ្មងມັນប្រើកើតបងប្រើដុំសាក់យ៉ាខូចថ្ម40រៀលទេ G+2 ស្ដាងស្អាតតែម្ដងបាទG+2 40ដុល្លារទេបាទបន្តទៅ G+2 មកអឺបាទមានអពណ៌ស្វាយនេះមួយតែស្អាតទេបង
ហើយស្អាតដូចថ្មីបងគ្រឿងនេះបាទអានេះ AJ សាច់2015បាទ AJ សាច់2018បាទស្អាតតែម្ដងស្វាយទៀតពណ៌ស្វាយបងបងណាឆ្លាញ់ស្វាយត្រូវហើយស្វាយខ្ចីតែម្ដងមកកាន់បងមកកាន់មានថ្ងៃផលិតផលកូរ៉េបងសោយសេវាដូចគេថាមែនអត់តាមតំបន់មកមិនដែរដូចអត់អីទេខ្ញុំមានការធានាជូនបងត្រឹមត្រូវទេបាទជីវិតមិនខ្ញុំស្ដោតយកសុំមើលបន្តិចបងបាទថាមិនអីនេះស្ដាប់មិនយល់បាទអញ្ចឹងប្រភេទជេសិចបងខ្ញុំកាត់ជេសិចនេះសិនបាទជេសិចបាទជេសិចបង2018បាទម៉ូដែលនេះគឺ 3G ម្ដងបាទដូចជា 32G បាទតម្លៃលក់ឲ្យតែ80បាទ87ដុល្លារទេជីបលេខធូរយកទៀតហើយបាទនេះគឺម៉ាញ់ស្អាតម៉ាញ់ហ្នឹងជេសិចបាទ2018 787ដុល្លាររ៉ែម332ថ្មីតែម្ដងអាលក់តែ8ជាងនេះ87បងបាទមកបាទអញ្ចឹងបន្ទាប់ពីហ្នឹងមកគឺប្រភេទជីប្រូធូបាទជីប្រូធូថ្ងៃនេះគឺថោកមែនតើណាណងតម្លៃសិត40-42ហើយនេះ grade A ទៀតណាបាទថ្ងៃនេះឱកាសល្អមែនតើសម្រាប់បងប្អូនដែលទស្សនាការ live យប់នេះបាទលេងថ្លៃយប់នេះគឺមិនខកម្ដងទេបាទជួយ share ឲ្យបងប្អូនម្នាក់មួយមកតើបាន300ជាងមួយយូរទេបាទតើហើយជីផ្លិចធូខ្ញុំអត់បានសរសេរ model ទេបាទមើលព្រមម្ដងម្ដងជឿសរសេរបាទជីផ្លិចធូបងតើហើយជីប្រូធូបាទជីប្រូធូ 3G 32G បាទជីប្រូធូនេះតម្លៃល្អតែម្ដងបាទតម្លៃតែ36ដុល្លារទេបង36ដុល្លារជីប្រូធូបងលើកទី2ហើយស្អាតតែម្ដងបងអត់មានស្ទើរទេណាបងណាទិញអាមួយនេះអត់ខកទេខ្ញុំធានាជូនបាទមកវាក៏15ដល់វាដែរតែ36ដុល្លារទេរ៉ែម332 grade A ខ្ញុំបញ្ជាក់ក្នុងការ live បងស្ដាប់ឲ្យតន់បើអត់បញ្ជាក់អានឹងរឿងផ្សេងចុច3ដើមច្រឡំ live បាទខុសបាទយកបាទអាទៅដាក់បាទដល់បន្តមកបងអាបាទបន្តមកទៀតគឺ G7 ទីប្រូធូមិនមានចិត្តបកកាច់យកដែរបាទថ្ងៃមិនយកទេយកក្រោយគេអត់ណាដេញថ្លៃបាទនេះគឺ G ប្រូធូមាន4ដើមមាន4ដើម109 G7 RAM 464មកណាស្អាតតែ4ចំពោះពណ៌មានការឈូក1បាទមានការឈូក1មានខៀវ2ខ្មៅ1បាទតម្លៃល្អតែម្ដងបាទតម្លៃនេះខ្ញុំមានគ្រឿងជូនណា
មើលដាក់ silent បាទមានគ្រឿងជូនណាបងណាបាទ J2G36 ចុយ J6 ណាអូនឯងច្រឡំនេះអូនជីប្រូធូតាJ6 ណា36ដាច់ខ្យល់បងអា J6 តម្លៃវា87អូន A6 plus អត់មានទេមាន A6 A6 មានច្រើនចាំតិចអូយប់នេះមិនបាច់ដេកក៏បានដែរបាទអញ្ចឹងលេខ109 G7 4G បាទ 4G64 អូ my god បាទ109បាទ160ដុល្លារអត់អីអូនដាក់តែលេងមកអូនអាតម្លៃ G7 នេះតម្លៃល្អបងបាទ160ទេបាទ160ទេបងបាទ G7 ស្អាតតែម្ដងបាទចំពោះពណ៌មានដល់14បង Vivo អត់មានទេបងប្រុសអើយប្រើ Vivo ឲ្យទៀតតម្លៃនេះហើយលើទី2ឲ្យបងបាទបាទបងប្អូនណាអត់បានអានខមមិនមែនមាញ់ទេអត់អានទេព្រោះមាញ់ទេអត់លក់ជាអានហ្មងលើទី2ហើយបង G7 160ទេបង G Pro 2 R ដាក់ម្លឹងម្លឹងហ្មងបានគេបានហើយបងអើយបាទមើលចង់មើលកាមេរ៉ាច្បាស់បងបាទ V30 ក៏មានដែរ V50 ក៏មានដែរបាទនេះកាមេរ៉ាខាងមុខអេក្រង់ឆក់បងបាទអញ្ចឹង G7 មានអ្នកយកទេបាទបាទហើយនេះគឺ G7 Plus បាទ200ដុល្លារបាទព្រោះនេះ RAM 6 128GB បងបាទអានេះ128GB ដូច RAM ដូចគ្នាតែ 128GB បាទ G7 Plus នេះ200ដុល្លារណាអ្នកណាចង់បាន G ធំបាទ V50 ក៏មានដែរបងS7A អត់មានទេ7109 V5 មានបងចាំបន្តិចបាទ V5 លក់ឲ្យធូរទេ Vivo អត់មានទេបងសំឡាញ់បាទតទៅទៀតទៅទៀតអញ្ចឹងមើលទៅកន្លងបាទ G8 បាទ G8 បងណាបាទ G8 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 អងណូ9ក៏មានដែរបងណូ9 395ណូ8 235បង Full set 25 SX ក៏មានដែរ A9 ក៏មានដែរមិនគេយកបងបាទ A9 បង2018 V30 ក៏មានដែរនេះ A9 18 240បងស្អាតដូចថ្មីស្អាតមកណាបាទតើខ្ញុំដាក់ G8 មួយសិនបាទ G8 នេះគឺលេខរៀងទី110 G8 អានេះដូចជា 6G បងហើយ 128G បាទ 128G brand energy បង110បាទ110បង360ដុល្លារ
បាទ360ដុល្លារពណ៌នេះចុះអត់បាននេះបងឲ្យថ្លៃហ៎360ដុល្លារបង G8 បាទ RAM 6សំទោបាទ RAM 6 128G 360ណា316មាន55 2គ្រឿងបាទលក់នៅម្ដងណានៅ City Mall បងអាំងទឹកអូឡ িম্প ិក Start ក្រោយ Cafe Amazon បាទក្នុងផ្សារ City Mall តែម្ដងបាទហ្នឹងប្រភេទ model 112 បាទចុយមកនឹងដាក់អីទៅអត់ចង់មកបាទមាន2គ្រឿងបងប្រភេទ model នេះបាទ Q មានបងមាន45កត់លេខ45នេះបង113ដែរបង45បាទ45ឲ្យបងឯងមួយបាទ113បាទអ៊ំទុកលក់បងលក់អរគុណច្រើនបាទតោះទៅទៀតបងនឹងមកនេះបាទខ្ញុំលក់អានេះជូន3គ្រឿងក៏ប៉ុន្តែខ្ញុំសល់តែស្ទើរទេបងខ្ញុំលក់ខាតទេបាទខ្ញុំលក់ខាតទេបងណា3គ្រឿងនេះបាទខ្ញុំលក់ខាតទេអាចារ្យស្អាតស្ទើរតែតួទេបងស្អាតទាំងអស់បាទស្ទើរតែតួទេបាទតម្លៃវា125បាទថ្ងៃនេះខ្ញុំលក់ធូរថ្លៃតែម្ដង A818 បាទ A818 ដាក់ទៅហើយធូរថ្លៃមែនតើបងណាចង់បានតម្លៃ A818 Samsung ថោកមែនតើម្ដងបាទ100គាត់យកគេហ៎18អូខេ235ណាពីនេះបាទពណ៌គោទាំង2បងពណ៌គោទាំង2ណាណាបាទសួស្ដីបងខ្ញុំមិនមែនជាអ្នកស្គាល់ទូរស័ព្ទច្បាស់ទេបាទតែមកដែលខ្ញុំថាល្អសាក់ទៅវាមិនក្ដៅហើយប្រើល្អសាក់មិនក្ដៅប្រើល្អខ្ញុំយកទូរដៃបាទយកទូររៀងជាប់ទូររបៀបទូរគេហៅថាទូរមិនមែនចម្លងកម្ដៅដោយអាជេសិចមិញបាទដោយអានេះអីហ្នឹងអានេះអត់ក្ដៅទេទូរវាមិនមែនទូរដៃបាទ90រៀលទេបង87ទេសល់ប៉ុន្មានដុល្លារទៀតយកទៅទៀតបាទតើលេខរៀងទី111បាទ 111A8 18 4G បាទ 32 111លក់ខាតចុយមកខាតអើយថ្ងៃនេះ105បងស្ទើរទទួលទេស្អាតទាំងអស់អេក្រង់ឯងល្អទាំងអស់បងមកអេក្រង់ល្អទាំងអស់105បងA86 ក៏មានដែរបងមាន A86 75បាទទៅហើយបាទស្ទើរទទួលទេស្អាតទាំងអស់បាទកាមេរ៉ាម៉ាស៊ីនចុចចក់អេក្រង់ឯងនៅឆ្វង់ឆ្វង់ដែរម្ដងបាទបន្តមកទៀតគឺP10 Plus មានអត់ P10 Plus មានស្អាតបង P10 Plus ដាក់មកស្អាតមានណាបន្តមកទៀតលេខរៀងទី112 112 A5 2016 2G
16G បង112បាទ68ដុល្លារបាទ111យកខ្មៅអូខេអរគុណបងជួយតែងខាតទៅបងអើយខាតច្រើនបងយកទៅអត់ខុសទេបងបាទម៉ាស៊ីននេះខ្ញុំតិចមកខាតទេបាទនៅល្អទាំងអស់កញ្ចក់នៅថ្មីស្ទើរទទួលបន្តិចតិចទេខ្នងក៏មានជាកោតប៉ុន្មានដែរអត់មានបាយទេបាទល្អប្រើហើយតម្លៃនេះគឺងាយរកទេបាទតិចអត់ម៉ាននេះខុសទីផ្សារ30-40រៀលបាទអត់សូវច្បាស់សោះបងអ៊ីនធឺណិតវារឿងស្ទក់បន្តិចបងអើយបាទតោះទៅទៀត110បាទ100បាទ112បង68ដុល្លារតែស្អាតទាំង2បងណាស្អាតទាំង2ចុះស្អាតទាំង2ឆែកក្រងអូឆែមស្ទើរតិចតិច65ម៉ានណាអត់បានមើលវ៉ោអាយដជេពេញនឹងលើបាទ65អើជីអត់មានទេបងសេវាកប់មកលើកទី3ឲ្យបង65អានេះ68ស្អី65វិញបាទតើអត់ត្រូវទេណាមានអ្នកណាយកអត់បង112 A5 A50 អត់មានទេបាទសុំពណ៌ទឹកសមុទ្របាទទៅឲ្យបងជូសិចទឹកសមុទ្រដាក់ឲ្យហើយតាបាទអញ្ចឹងបន្តមកទៀត113 113អើយនៅណានេះបាទនៅ113ខ្ជូសិចបង45បាទខ្ជូសិច45 113បាទសុំមើល A9 មកចាំបន្តិចបងអេបោះដុំបោះណាបងចាំមកដល់ហាងសិនមកសួរនិយាយគ្នាលក់បន្តនិយាយបោះដុំក្រក់បាទណានេះ A9 បាទ112អូ112យកខ្មៅបាទ112យកខ្មៅអូអរគុណច្រើនចំផ្នែកមុនមកយកខ្មៅទៅចាន់ចៅកៅឡុងកៅពូចុយស្អែកយកកាត់កាត់លុយនេះអានយល់ទេតោះទៅទៀតអត់សុំមើល A9 មកខ្ញុំឲ្យមើល A9 តិចA9 មកអានេះ A9 2018ផ្នែក4នឹងយកទៅណានេះកាមេរ៉ាវានេះថា iPhone ស្អីគេ S11 ផ្នែក3អាចថ្ងៃនេះផ្នែក4បាទ240ទេបងហាអេក្រង់បងមានដូរអេក្រង់ Huawei Nova 3e អត់មានយកមកមើលមកបង A9 Pro ក៏មានដែរA9 Pro ក៏មានដែរបងប៉ុន្តែតម្លៃវាថ្លៃហ៎បងអើយ320បាទអញ្ចឹងតទៅទៀតអឺ Note 8បាទអឺបាទសំណុំពអឺម៉ែលក់ដីយកលុយទិញទូរស័ព្ទខាងបងកំហអើយចេះតែមានមកបងនិយាយនឹងដឹកញោមមកនេះពាក់លុយធនាគារដែរហ្នឹងហ៎រងថ្ងៃហ្នឹងបាទ114បង200បាទ114បង235ដុល្លារទេមាន12ទេបងបាទខ្ញុំទិញទូរស័ព្ទលុយឲ្យប្រើល្អតាបាទអរគុណច្រើនជីសិចមានជីសិច75នេះដាក់លើកលែងលឿនមកលើកទី2ឲ្យអាដាប់ 5G ក៏មានដែរ510ណា510អាដាប់ 5G 110បាទ510លើកទី2ហើយណាបាទ
ចឹងលើកទី3នៅ8នេះដូចជាមិនមានអ្នកចាប់អារម្មណ៍ទេស្អាតបងណាអត់ស្ទើរទេស្អាតណាស្អាតស្អាតតែអស់តែម្ដងមិនមែនស្ទើរទេ V40 បាទតាមសំណុំពរបាទដាក់ V40 ជូនអេក្រង់ Note 5ឲ្យគៀន Collect Hand គួរគៀនគេណាគួរគៀនគេអង្គដាក់នេះមកទៀត315បងហ៊ុញពីនេះទៅពីដើមមក315នេះ V40 បងមាន2គ្រឿងបាទបញ្ជាក់ជូនហើយជូនទៀតបងអើយ V40 នេះខ្ញុំបាទមិនចំណាញ់ទេបាទខ្ញុំយកមកលក់វាយទីផ្សារទេ V40 បងស្អាតទាំងពីរស្អាតទាំងពីរបងណា V40 តម្លៃល្អ V41 V30 ចិត្តចាញ់ហើយ V40 Adapt 5G Adapt 5G អាផ្សេង114យក1មក114ដាក់លេខមកបងប្រុសតើអីបងបាទ115អើយ115បងអឺបាទ115នេះ V40 V40 ហ្នឹងគឺ 6G បងហើយនឹង128បាទអរគុណច្រើនបងសំឡាញ់បាទអេអត់បានទេអស់ហើយសួរអត់ឆ្លើយបងបង Hero Peter Hero ក៏សួរថាសួរមិនឆ្លើយប្រហែលទេអូ A8 A9 បាទបោះកូរ៉េបាទបោះកូរ៉េបងកូរ៉េទាំងអស់មិនទេលក់ក្រុមហ៊ុនហើយក៏លក់អឺចិនដែរលក់កូរ៉េតែម្ដង iPhone លក់តិចតិចបាទហើយនឹង RAM 6 128G បាទលេខរៀងទី115បាទ240បង SX អត់មានទេបងសំឡាញ់ SX មានបងបងដាក់មកខ្ញុំជួយរកឲ្យ80 SX មានមកណាបងត្រូវការដាក់មកបាទ115មានតែ2ឯងពណ៌នេះហៅពណ៌ប្រផេះទៀតបាទបាទ i7 32ថ្មីក៏អត់មានដែរមានតែទឹកទេតោះទៅហើយ115បាទ40ដុល្លារទេបាទយកនេះអ្នកដែលទិញពិតជាត្រជាក់ត្រជុំហើយអូខេចាំចាយដូរស្អីណាទេណាខ្ញុំចាំលេខទេមិញហើយលើកទី3ហើយណាបាទលើកទី3ហើយដូរលេខហ្នឹងឲ្យលក់ឲ្យវើយបាទហើយលើកទី3ហើយV40 T6 នោះយក T6 មួយទៀតអរគុណច្រើនមកជួយទិញ T6 អូនបាទនេះ T6 ស្អាតតែម្ដងមកបាទស្អាតតែម្ដងទាំងតួទាំងខ្នងអីបាទនៅឆ្វង់តែម្ដងបាទបងបាទ T6 ថែមអីខ្លះអត់ទេមានតួសាប់អីបងត្រូវការថែមឆាំងសាក់កាសស្រោម screen ថែមផ្សេងមកអាហ្នឹងរឿងបាទផ្សេងក្នុងមកបន្ទាប់ពីនឹងមកទៅ V30 ដាក់ V31 មើលវាមិនអត់ច្រឡំបាទ510បងសំទោសឡាយមួយសិនມັນចូល V30 បាទ iPhone មានទេ7 Plus 295 Note 10ក៏អត់មានដែរបាទសួរអត់ឆ្លើយមែនខ្ញុំថាសួរអត់ឆ្លើយសួរឆ្លើយមែនបាទបងផាហាជួយមើលក៏ថាសួរឆ្លើយក៏ដល់គេបាទលើកទី2ហើយបងអត់សួយមើលមិនឃើញអត់ដាក់ស៊ីហ្វឺសអញ្ចឹងហ៎បើដាក់ស៊ីហ្វឺសមួយមកឃើញហ៎បង M8 Plus M9 Plus អូ M8 Plus 210ដុល្លារ F9 Plus 235ហើយនឹងប្រភេទបាទត្រូវហើយ
F9 plus 207 បងហើយនឹង256 209បាទនេះគឺ F8 plus បាទ F8 plus បាទ106 210 235តាមពណ៌តាម G បាទ Note 5មានទេ Note 3មាន Note 3 Neo បាទ Note 3 Neo បាទលក់50បាទថ្ងៃនេះលក់ថោកតែម្ដងបាទ Note 3 Neo បាទ Note 3 Neo នេះលេខរៀងទីអូមិនដឹងណាដាក់ទៅទេទៅបាទដាក់ទៅទេ Note 3 Neo ទៅទេហ្មងលក់ថោកថ្ងៃនេះបាទ Note 3 Note 3 Neo បងណា Note 3 Neo 2G 16G បាទលក់តែ40ទេបាទមាន2គ្រឿងបងណាត្រូវការដាក់មកចុះម្ដងដល់រៀងហ្មង A3 16ឲ្យយកពណ៌សអរគុណច្រើនបាទលក់ចុះ40ដុល្លារមួយនេះបាទវានៅសល់តែ2ឈើទុកបាទលើកទី2ឲ្យបងទៅវិញផ្លឹកអត់មានដែរ S10 អស់អស់ឲ្យបងនៅ8ខ្មៅស្អាតម៉ូចាស់235បងមកមកបាទសវិញផ្លឹក128វិញផ្លឹក128 36 Note 10អត់មានទេបងហើយនឹង A8 16មានបងចាំតិចបាទអានេះតែ40ទេណាសម្រាប់ដុំបាទខ្ជិលដាក់ក្នុងការដេញថ្លៃកុំឲ្យដាក់ថោះលុយថ្លៃខ្ជិលបាទតោះទៅទៀតបន្តមកទៀតបងសួរស្អីគេមិញអានេះអេ5ចាន់ចៅចាន់ជួយអឺ Note 4មានមក55ដុល្លារបាទអញ្ចឹងខ្ញុំដាក់អាប្រភេទនេះឲ្យបងឯងចុះបងអត់សួរស្អីគេអាប្រភេទ A816 A816អ្នកណាយកយប់នេះល្អបាទ Hello បាទ A816 បង A8បាទ A816 បាទ RAM 3G 32G បាទ model នេះគឺ brand Samsung A100 បាទ17បាទតម្លៃលក់ឲ្យតែ90ដុល្លារទេបងបាទ G6 Full Set 85មកដាក់លេខមកបងស្អាតតែម្ដង grade A ឆ្នាំសាក់កាសក្រុម skin ធានាមួយខែបាទតោះទៅទៀតហើយបាទនេះស្អាតទាំងអស់តែម្ដងមកតែ90ដុល្លារទេបងអានេះ A8 2016អេក្រង់ធំស្អាតល្អច្បាស់ខ្លាំងមកបាទ Nova CE 128មានបងបើបងយកលក់ឲ្យបងតែ180ទេបាទ RAM 4ហ្នឹង RAM 6ហ្នឹងតែ 128G បាទតម្លៃល្អតែម្ដង180បាទលើកទី2ហើយ S7 ក៏អត់មានដែរ F9 Plus លក់ឲ្យតែថោកទេ250-270បងទិញ Alpha វិញអត់បងអត់អីទេយកមកវិញមកក៏យកដែរលើកទី2ហើយណាបាទលើកទី2ហើយហើយលើកទី3កុំរំអាមិនតិចអត់ដឹងថាត្រូវការដោះដូរបានទាំងអស់សំខាន់ត្រូវឡែបើអស់បងមកអត់ត្រូវក៏អត់យកតែបងជំរួយអីទៅនឹងជួយយកខ្ញុំមើលតាមបលិនតនិចណាបងណាបាទខាងខ្នងហ្នឹងនៅបងជីខ្នងកៅមិញគេយកបាត់ហើយបងជីសិចភូសែតមួយទៀតបាទអរគុណច្រើនហើយដែរបាទតោះមកទៀតទៀតអើយលួនចាញ់មកជិលទុកបាទ GX បាទ GX លក់តែ32ដុល្លារទេបាទ GX តែ32ទេបងអើយ GX បង32ដុល្លារបងណាត្រូវការដាក់លេខបងណាបាទ32ស្អាតបងស្អាតលក់ចោលជិលទុក
32ទេលក់តាំងពី38សល់32ទេបាទអេដកយកពណ៌សបាទគាត់យកនៅ Panet 2ហើយបងពេល9ខ្មៅខ្ញុំយកមិនមាញ់នឹងបាទចាំមើលខ្ញុំជួយដាក់ឲ្យបាទកូនខ្មែរចេញឆែកឲ្យស្អែកអឺបាទបងណូតអេអេអត់មានទេកញ្ចក់ជីសិចមានបងយកមកមើលសិនមានណាបាទអញ្ចឹងបន្តមក V3 ចូលមក V3 ថ្ងៃនេះដាក់ណាទុកនៅអើយ V3 V3 ច្រើនពេកបាទ V3 ថ្ងៃនេះខ្ញុំមិនដឹងយ៉ាងម៉េចទេនេះបាទខ្ញុំមាន4គ្រឿងជូនបាទ V3 បាទ V3 មាន4ខ្ញុំបកក្រដាស់បន្តិចបងបាទ V3 មាន4យក32ខ្ញុំណាយក32បាទអ្នកដែលយកនេះមិនមែនធម្មតាទេបាទសិតតែសិក្សាពីសាលារៀនច្បាស់លាស់មកគាត់ទិញតនីជូនបាទអត់ចូលទេបងឆែកលុយបានបងអានេះអឺ V30 បាទមានតែ4ទេ Q2 ស្វាយ2បាទខ្ញុំដាក់តម្លៃល្អជូនតែនៅស្អាតទាំង4មកណាអត់មានស្ទើរទេបាទនៅស្អាតទាំង4តែម្ដង4គ្រឿងនេះបាទតម្លៃល្អអឺជី X30$30បានយកអាលែងលក់វិញអញ្ចឹងគេយកបាត់ហើយច្រឡំហាក់បងមួយនៅលើបងមួយនៅលើឈប់លក់វិញអឺមកដល់ V3 បងអា V3 អើយបងអីបងគេលក់ថោកឲ្យតខ្លៃគ្នាទៀតបងឲ្យឲ្យបងឯងមកឡាយវិញលើបងឯងអត់ចំណាញ់ទេបងអើយកុំធ្វើបាបគ្នាបាទ V3 តម្លៃល្អតែម្ដងអានេះ118បាទ118 120$បងបច្ចៈជូនក្នុងការ line នេះបើអត់បាច់តថ្លៃទេបងព្រោះខាងប្អូនដូចជាមិនចំណាញ់ទេព្រោះបងដឹងថាតម្លៃវាថោកទៅហើយគាត់ថាបងមើលតថ្លៃទេបាទឆ្លងអ្នកតថ្លៃនៅតថ្លៃហ្នឹងបាទបើគេគេទិញអស់បាត់ហើយតថ្លៃអត់បានទេគេទិញបាត់ហើយបងឯងបាទលើកទី2ហើយ120បាទ120អឺបើគេអត់លើកឯណាលើកទី2ហើយបាទលើកទី2ហើយ V3 A816មានបងអេក្រង់យកមកមើលសិន75យកជីសិចទៅម៉ាស្ទ័របន្តិចទៅមានឆាងសាឲ្យឲ្យបាទបងមានតែចូលវិញអត់យកអត់អីទេបាទលើកទី3ណា120 118អត់យកហូ V3 អីគេតូសានសចុំ V30 បង120ទេបាទអេសិចខ្ញុំមានឯណាបងត្រូវការខ្ញុំជួយរកជូតអូអេសិចមានបាទអេសិចមានមកណាបាទអេសិចខ្ញុំមកដាក់នៅក្នុងកឡោនដេញថ្លៃទេតែខ្ញុំលក់ធូរថ្លៃជូនបាទលក់ធូរថ្លៃជូនទេបាទនោះ8បាទទិញមួយគ្រឿងអូលបងអរគុណច្រើនអស់ល្មមបាទអស់ល្មមលោកគាត់យកមួយគ្រឿងមកជួយដាក់លេខលបងបាទសៀអាចារ្យដងហើយអត់អីទេបងខ្ញុំជួយរកជូនបាទលបងជួយដាក់លេខ1បងណា
V30 3M3 M4 បង210 230 210 235 F9 250 295 256ហេតុអ្វីអ្នកលក់ចូលចិត្តនិយាយថាអត់ចំណេញអត់ចំណេញរកស៊ីធ្វើអីបាទអូបងប៉ិនជាតាមត្រូវអឺអឺមិនមែនការរកស៊ីទេបងបើទៅលេងនេះចុះយ៉ាបាទចូលប្រធានបទកាត់សួរមិញបន្តិចបាទការពិតការលក់ដូរវាមិនប្រកាសថាចំណាញ់ឬក៏មិនចំណាញ់ទេសំខាន់សុបាយចិត្តនឹងការលក់ទី2សម្រាប់តែខ្ញុំលក់គឺមានតម្លៃឧទាហរណ៍ថាពីលេខរៀងទី101ដល់លេខរៀងទី120អឺ118ឬក៏ថា120ចុះអញ្ចឹងតំណែងហ្នឹងវា20មុខចែកដល់ខ្ញុំចំណាញ់បាន15មុខទៅហើយក៏ប៉ុន្តែក្នុងការចំណាញ់របស់ខ្ញុំវាមានចំនួនតម្លៃតិចចំណាញ់តិចបាទអញ្ចឹង5មុខទៀតខ្ញុំអាចលក់រួចខ្លួនក៏បានដែរចំពោះ5មុខដែលខ្ញុំមានក្នុងឧទាហរណ៍ណាចំណេញបានតា10មុខចុះនិយាយចេះបានប៉ុន្តែខ្ញុំលក់រួចខ្លួន5អត់ចំណេញឬក៏ខាតតិចតួចឬក៏រួចខ្លួនអាហ្នឹងនិយាយថាអត់ចំណេញក៏ប៉ុន្តែដូចមក model នេះបាទ model នេះគឺខ្ញុំលក់ខាតបាទសួរថាខ្ញុំលក់105បងសួរថាបងមានតម្លៃ105ទេ A8 2018នេះហើយសួរថាបងថាអានេះខ្ញុំចំណេញអត់ពិតជាខាតបងពិតជាខាតហើយខ្ញុំនិយាយខាតគឺក្នុង5ហ្នឹងគឺមាន1ហ្នឹងបាទពិតជាខាតអាហ្នឹងខ្ញុំអត់និយាយចំណាញ់បាទបងខ្ញុំលក់ខាតតែណាបាទខាតមែនហើយបងគិតថា GX ហ្មងនេះ32បងថាទិញមកប៉ុន្មានទិញមក35ដុល្លារខ្ញុំលក់38ប៉ុន្តែខ្ញុំចំណាញ់តែ3រៀលទេឥឡូវ38ខ្ញុំលក់អត់បានខ្ញុំលក់32ខាតហើយបងមើល P9 ឡាយពេល9ឡាយដែលគេសួរថា46ហ្នឹងសួរថាខ្ញុំចំណាញ់ខ្ញុំចំណាញ់មួយដុល្លារខ្ញុំទិញមក45ខ្ញុំលក់46ហើយមុនហ្នឹងខ្ញុំយក46ខ្ញុំលក់53ហ្នឹងឆ្អែតហើយបាទអញ្ចឹងខ្ញុំចំណាញ់8ដុល្លារមកតុបនិយាយរួមយើងលក់ឡាយនេះមិនជាចំណាញ់ប្រមាណទេសំខាន់បំផុតយើងចែកបងប្អូននៅតាមបណ្ដាខេត្តឲ្យគាត់បានប្រើប្រាស់របស់ល្អហើយត្រឹមតែ30-40លេខអ៊ីនធឺណិតបានអានេះគឺជាគោលការណ៍របស់ Magnetic បាទគុណភាពនិងតម្លៃឈានមុខគេគឺទស្សនីយខាងខ្ញុំហ្នឹងគឺការយុទ្ធសាស្ត្រខាង Magnetic គឺគាត់ធ្វើអញ្ចឹងសម្រាប់បងប្អូនគាត់លក់ខាងបងប្អូនលក់នៅក្នុងហាងគឺអាហ្នឹងມັນយកចំណាញ់សម្រាប់បងបងគាត់ចង់បានស្អាតគាត់ចង់បានតម្លៃលើសគាត់ចង់បានទំនៀមគាត់ត្រូវការឆ្នាំងសាក់កាសគឺខ្ញុំលក់ចំណាញ់តែលើសហ្នឹងបន្តិចទេ5ទៅ10ដុល្លារបន្ថែមអញ្ចឹងអ្នកខ្លះគាត់សុខចិត្តលើសគាត់សុខចិត្តឲ្យយើងអញ្ចឹងដូចជាអត់មានអីបងពិបាកយល់ទេអាហ្នឹងឲ្យតែអ្នកលក់ពេលខ្លះឃើញតែនិយាយថាអត់ចំណាញ់រកស៊ីទៅអីមិនមែនអត់ចំណាញ់ទេបងចំណាញ់ក្នុងខាតហើយក៏ចំណាញ់ក្នុងហ្នឹងក៏មានការខាតខ្លះរួចខ្លួនខ្លះដែរបើបងអ្នករកស៊ីតែម្ដងប្រហែលជាបងយល់តែខ្ញុំមិនដឹងថាបងរកស៊ីឬក៏បងនេះទេប្រហែលជាបងអ្នកធ្វើការបើបងអ្នករកស៊ីបងដឹងជួនកាលលក់ខាតសឹងតែគ្រប់មុខក៏មានដែរមួយថ្ងៃខ្លះគឺត្រូវការយកលុយសងគេបងមិនទាន់មានអារម្មណ៍ថានៅពេលដែលគេឈរតម្រង់ជួរទាលុយ6 7នាក់តើបងគិតយ៉ាងម៉េចបើបងមិនសងគេសួរថាតើបងមានលុយណាដើម្បីយកអាវ៉ាន់គេទៀតអញ្ចឹងពេលខ្លះត្រូវតែបង្ខំចិត្តលក់ទោះចំណាញ់តិចខាតតិចរួចខ្លួនសឹងថ្ងៃខ្លះលក់ខាតសឹងទាំងអស់ពីមួយអសល់មួយថ្ងៃផ្សំថ្ងៃមួយខ្ញុំប្រាប់បុគ្គលិកខ្ញុំឲ្យតែភ្ញៀវចូលគឺមិនឲ្យចេញទោះបីជាខាត10 20ដុល្លារក៏ត្រូវទៅលក់ដែរយកលុយសងគេសូមឲ្យភ្ញៀវខ្លះគាត់មកទិញខ្ញុំសួរថាបងអើយថ្ងៃហ្នឹងខ្ញុំលក់អត់សូវបានទេមកខ្ញុំសូមស្អែកខាងស្អែកបងឯងមកលក់ចោះខ្ញុំទិញជូនខ្ញុំទិញចូលគ
គឺខ្ញុំឡប់និយាយទៅភ្នៀវខ្ញុំគឺទៅអញ្ចឹងប៉ុន្តែនៅពេលស្អែកកន្សែគាត់មកវិញគឺខ្ញុំទិញគាត់មែនអានេះគឺរឿងពិតរបស់អ្នករស់ស៊ីបាទនេះនិយាយរឿងក្រៅតិចចោះអធិស្ឋានបាទទៅឲ្យបងអញ្ចឹងលេខរៀងទី121បាទអានេះខ្ញុំប្រាប់គាត់កុំឲ្យបងប្អូននៅក្នុង LINE យល់ថាខ្ញុំចំណាញ់ច្រើនមិនជាចំណាញ់ទេតែបងប្អូនគាត់ដឹងថាចំណាញ់មិនចំណាញ់គាត់ដឹងខ្លួនគាត់ទេខ្ញុំអ្នកលក់ក៏ខ្ញុំដឹងខ្លួនខ្ញុំដែរបាទ SX SX 3G32 ឥឡូវចូលប្រធានបនយើងវិញបាទតម្លៃតែ75ដុល្លារទេបាទ75ដុល្លារទេបងអូមានអ្នកណានិយាយត្រូវនិយាយខុសស្អាតអូនស្អាត75បាទ75អឺបងអានេះគឺបញ្ជាក់ជូនបងថាគេបិទ grade A នេះបងគឺស្អាតហើយណាបាទអញ្ចឹងនៅពេលបងទិញបងមិនបារម្ភទេគឺ grade A ហើយអញ្ចឹងតម្លៃ120នេះគឺខ្ញុំលក់ grade A ជូនបងបាទចំពោះទូរស័ព្ទទេណាបងត្រូវការសាំងសាក់កាសអឺចរចាមួយអ្នកលក់ខ្ញុំថែមបាទអញ្ចឹង120ដុល្លារ V3 A818 105 105បង105អាមានតែ3ទេបាទ Q6 Q8 Sing Q មានមកតម្លៃ300បាទមក Q8 Sing Q នេះខ្ញុំចំណាញ់បាទអញ្ចឹងត្រូវប្រាប់បងប្អូនទាំងអស់នៅពេលមកលក់អានេះចំណាញ់អានេះខាតអីរួចខ្លួនអើយបងឲ្យបងមានពេលណាមកយកមួយអរគុណច្រើនបងអឺបាទតានេះគាត់ចុះអរគុណច្រើនបាទខ្ញុំតอมចូលចម្លើយនេះបាទជារឿងធម្មតាទេសម្រាប់អ្នករកស៊ីបាទអូយបងថ្ងៃខ្លះបើកភ្នែកឡើងភ្នែកភ្លៀងតាំងពីម៉ោង9អានោះមកឲ្យស្រក់ទឹកភ្នែកគាត់បើកភ្លៀងពឹបដល់ហាងបើកបើកទ្វារហាងឈប់មេឃភ្លៀងចុយម៉ែបដហើយមេឃភ្លៀងអាណាមកទិញទូរស័ព្ទលោកអាណាជិះមកទិញទូរស័ព្ទទាំងភ្លៀងគឺកម្រមានណាបាទនៅពេលដែលភ្លៀងហើយម៉ោង2ម៉ោង3មេឃរាំងឯទៅពេលមេឃរាំងអ្នកទៀតលុយមកយកម៉ោង2ម៉ោង3ហ្នឹងបងថ្ងៃហ្នឹងលក់អត់បានគេថាអត់ទេអនឡាញសំយ៉ាងមួយបងសំមិនហើយអញ្ចឹងថ្ងៃហ្នឹងត្រូវទៅបានអាហ្នឹងមិនថ្ងៃដឹងអូយមិនធម្មតាទេខ្ញុំនិយាយត្រង់ខ្ញុំឈរមកដល់សប្តាហ៍ថ្ងៃនេះគឺខ្ញុំមិនធម្មតាទេបងសុំសំខាន់ដែរបែបទៅបាទគឺលក់លក់ឲ្យលក់តតថាបាទអានេះលក់តម្លៃ62វ៉ាដងមក62ឥឡូវលក់58ជូតអានេះគឺប្រភេទ on the van 2000ប៉ុន្តែស្អាតទេបង on the van 2018អានេះដូច18ទៀតបាទខ្ញុំមានមួយគ្រឿងជូតតែលក់តា58ជូនទេបាទ58បាទ on the van 2018 RAM វើមិន23ប៉ុន្តែRAM 2ប៉ុន្តែ32ណា32តែគេលេង Facebook បុកបានតែអត់មានម៉ាកអីថែមឆ្នាំងសាក់អត់បងអីគេអានមកខ្ញុំត្រូវទៅអានចុះពីណាមិញយក SX មិញនេះ75បាទពីណាគេមិញយកមិញនេះផ្សៃស្អាតមកយកមិញដាក់លេខមកហើយនឹងបាទ on the van 18បង on the van 18 2G 16G បងអានេះលក់ឲ្យថោកទេបាទលក់ឲ្យតែ58ដុល្លារទេបង58 36គេយកបានទេអូនអើយបាទនេះ58ដុល្លារទេ on the van 2018បាទ RAM 32G មានតែមួយគ្រឿងនេះ58យកទៅមិនខុសទេបាទទៅទៀតបងអានេះអឺ120បាទឥឡូវអើយវ៉ាអស់
បាន121 37មានអ្នកណាយកអត់បាន121បាទលុបចោលមកជីនេះ127 plus 295បង iPhone 8មានមក300ដុល្លារ Note 4នោះគាត់លេខគាត់មួយ Note 4 Note 4ហ្នឹងគាត់តម្លៃតែ55ទេ S8 អត់មានទេបងអានេះតម្លៃតែ37ដុល្លារទេបងបាទមានឃើញខ្ញុំអត់ឃើញ11 Pro Max អត់លក់ទេបងអធិស្ឋានបងអ្នកខ្មៅស្រឡាញ់មានសអ្នកក្រស្រឡាញ់តែចង់មានអញទៅហើយបង37ទិញ37 38តោះឥឡូវខ្ញុំចូល model ស្អាតស្អាតតែម្ដងសម្រាប់យប់នេះបាទខ្ញុំមានប្រភេទ A8 បាទ2000 A6 បាទ2018ខ្ញុំមាន14នេះប៉ុន្តែស្អាតទាំង4ណា grade A ទាំង4មកអើយចុយមកទៀតហ្នឹងនេះបាទ A6 18ស្អាតទាំង4តែម្ដងចាំអត់ឃើញពូវលីងម្ដោទូរស័ព្ទអីជាប់យាមណាទេពូវលីងនៅក្នុងនឹងអត់មើលចេញមុខមកបាទ RAM 3G32 មិនដឹង RAM 232បងស្អាតទាំង4ហ្មងអើយខ្ចីទាំង4ហ្មងបាទតើណា A9 Pro ក៏ចង់បានក៏មានណា A6 Plus អត់មានទេបងអើយមាន A6X អត់ X5 6 Note 8 128អត់មានទេមាន64 230 7 Plus 6 Plus មាន 16G 135បាទឥឡូវA6 បងអានេះលេខរៀងទី100មិញមកមកនេះ121 121 A6 18 A6 18នេះដូចជាបើម 3G32 បងអត់ចាំច្បាស់ទេបាទ121បងលក់ឲ្យតែ93ដុល្លារបាទអេក្រង់ F9 Plus មានបងកោងលក់អត់មានបងបងបាយមានបងណាយកមកមើល A818នៅបងបាទនៅសល់3បងនៅសល់ Q កណ្ដាលមួយស្អាតបងណាមែនស្អាតមកនេះទទួលយកបានមក105បាទអឺ A10 Plus អត់មានទេបាទមកតម្លៃតែ93ទេ121 A8 2000បាទA6 2018 RAM 332 121តា93ទេបាទបងរំលោះអា Note 8 A818 អូខេជួយយកបាទជួយយកអូនមួយហើយណ៎បាទ V50 សុំមើលបន្តិចមកចូលមកដាក់អត់ដល់ V50 តក្នុងកែហ្នឹងទៀតអត់បានយកមកហ្នឹង V50 Switch S អត់មានទេបងបាទនេះគឺប្រភេទបងយកអី818ត្រាក់លើ YouTube A818 ត្រាក់លើគ្រប់ទេបងអានេះ A9 Proមកមកដល់ A9 Pro ព្រមសានទៀតបងបរិយ A9 Pro បង A9 Pro នេះកាមេរ៉ានេះអេក្រង់បងណាតើវីសាជាមួយដែរបងមានវីសាដែរអត់លក្ខណៃបាន6ខ្ទង់សុំកាជាមួយបងមានវីសាជួយដាក់លេខម្ដងទៀតបង
បាទតទៅទៀតបងតទៅទៀតសិច90ដុល្លារ90ដុល្លារទូរស័ព្ទ94មានគ្រឿងបាទ A9 Star A9 Pro អានេះថ្លៃ320បង320អានេះកាមេរ៉ា12ម៉ែថ្លៃអឺ122 A9 Pro មកដល់អឺម៉ានេះមែន A9 Pro បាទនេះ 6G បងអានេះ128មិនធម្មតាណាបង122 320ថ្លៃអាហ្នឹងថ្លៃថ្លៃពេលណាបានបងស្អាតបងស្អាត sample ចុះ sample ណាអស់ពេលហ្នឹងអូននេះ sample នេះដាក់គាត់នឹកតែមនុស្សម្នាក់មិនដែលនឹកខ្ញុំអា G75 បងមកលក់បន្តមានមកបងប្អូនគាត់មើលទៅដឹងបងអា note 8លក់ note 8លក់ឲ្យតាអស់ហើយបងអើយគាត់យកឲ្យ A818 យកមួយទៀតហើយអស់ហើយបងអស់ហើយណា105ហើយតែថាលក់ខាតបងបងគាត់ទិញអស់បាទទៅហើយបងបាទយើងដាក់លេខនោះសិនណាបងនោះគាត់ដាក់លេខខុសបាទដាក់លេខបងបាទទៅហើយណាបាទ122បាទទៅ123ចុយមក123ពិបាកលក់មកបើអាបាទពេល10នេះអត់លក់អត់ចេញហ្មងបាទពេល10នឹងសល់2ទៀតហើយបងអើយបាទថ្ងៃនេះពេល10បាទពេល10 RAM 432បាទតួរៀងស្ទើរបន្តិចកញ្ចក់ក៏តែសៃសក់ដែរបាទប៉ុន្តែថ្ងៃនេះខ្ញុំលក់ខាតបងណាបាទមាន2កាមេរ៉ាខាងក្រោយដល់តែ2គ្រាប់ច្បាស់ស្កេនកាយដៃបាទមានតែ2ទេពេល10 A818 វិសាដាក់លេខហើយអស់ណាចប់ចាប់ឯនោះមួយទៀតដល់អ្នកលេខអីនោះចូល54.7អញ្ចឹងអញឲ្យបងដាក់លេខមិនអញ្ចឹងងាប់អញតាំងហាងនេះតាំងហាងនេះបាទខ្ញុំចង់ឡើងទៅទិញម្ដងមកដូរតម្លៃឡាយអត់អូឡើងមកឡើងអីបាទពេល10មើលតម្លៃបន្តិចហ្នឹងលក់របស់ខ្លាំងខ្លាយអូនអាយតែម៉ានេះបងរ៉ែម432បាទពេល10នេះលេខរៀងទី123លក់ឲ្យតែ100ទេបាទបាទពេល10 100បងមានសល់2គ្រឿងមក100ដុល្លារទេ123បាទពេល10រ៉ែម432 100ដុល្លារណាសវែន128 36សវែន plus មក295 320ស៊ីម1ទេបងមកស៊ីម1 100ថ្ងៃមុនខុសរឿងនិយាយស៊ីមហ្នឹងទៀតឯងចេះឆ្ងល់ឯងលក់តែស៊ីម1ទេប៉ែនោះមកស៊ីមស្រាប់គាត់ស៊ីម2អត់ត្រូវចេះគាត់យកគាត់ថាស៊ីម1ក៏ស៊ីម1ស៊ីម1ក៏ថោកជាងគេដែរគាត់និយាយថាស៊ីម1ក៏ថោកជាងគេដែរអើយតោះទៅទៀតJ4 plus អូមែនបងអើយហៅចង់មកថ្មកាន់អត់ក្តៅនេះបងថ្មកាន់អត់ក្តៅបងតម្លៃល្អណាស់108អត់ដងមកខ្ញុំលក់ថោកទេថ្ងៃនេះមក J4 plus A80 អត់មានទេ P20 Pro ក៏អត់មានដែរ7 plus 295 328 36 A+ 430 P10 C1 ទេបងសម្លាញ់100ដុល្លារF9 plus បងយកមកមើលសិនបងអេក្រង់សូមអធិស្ឋានពីសំណាក់បងប្រុសដែលគាត់សួរអេក្រង់ F9 plus គាត់សួរពីរដងហើយ
បាទដោយសារបងយកមកមើលសិនស្រួលខ្ញុំបិឆែកមើលថាវាយ៉ាងម៉េចយ៉ាងម៉េចចុយមិនអត់យកអានេះបាទតើឲ្យបង J4+ បាទ J4 បាទ plus PLUS បាទ plus RAM 3G 32G បង J4+ នេះលេខរៀងទី123បាទលក់ឲ្យតែ98ដុល្លារបាទតម្លៃមុន98 108ឥឡូវខ្ញុំលក់តែ98អេក្រង់ធំណាបងអានេះអេក្រង់5អ៊ីនជាងបងបាទ5អ៊ីនជាងច្បាស់ទាំងអស់បាទល្អទាំងអស់តែម្ដងហើយថ្មក៏កាន់ដែរបាទចំពោះម៉ូដែលនេះគឺមានផ្លាស់មានអីធំទៅ J4+ បងអើយតម្លៃរត់ទិញអត់មានទេបាទខ្ញុំទិញដូរបងសេរីយកក្រេត A 85តែលក់វិញបានតែ80ទេស្អាតដូចថ្មីខ្ញុំទើបតែទិញបានជាង10ថ្ងៃទេបាទអូខេគាត់ម៉ៃគេបងប្រុសហ្នឹងគាត់លេខគាត់មួយទៅបាទតបបងមកបាទនៅម្ដុំណាបងប្រុសនៅស៊ីជម៉ោអង្គទៅអូឡាំពិកគាត់លេខគាត់មួយហើយគាត់លេខបាទគាត់លេខមិនដឹងថាគាត់ចង់លក់អីដូរអីយើងឲ្យគាត់យកផ្សេងហ្នឹងមិនស្រួលអីបាទ123 98ដុល្លារគាត់លក់ទៅយកលុយទៅទិញគេវិញងាប់ហ៎គាត់លក់ទៅដូរស្រីកន្លែងយើងទៅវាបានយើងទៀតមិនចឹងបាទ J Plus RAM 332ស្អាតកញ្ចក់ធំ98បាទបងប្អូនណាត្រូវការលក់ដូរអី inbox បានបាទតាក់តងខាងម៉ៃបន្តិចបាន7បង2 195បាទ iPhone 5អត់មានទេបងអើយបាទ123ចុយម៉ាអើយបាទលក់ GC នេះមួយអា36ដុល្លារបាទមកណាត្រូវការបាទ GC 36បាទខ្ញុំដាក់ដល់36ដុល្លារ123មានគេយកមួយហើយបាទ37កាលណាដឹកឲ្យស្អែកព្រឹកនេះអាអូនបខំហ្មងហើយស្អែកព្រឹកទុកលុយឲ្យស្រួលអូនកុំចាយស្អែកព្រឹកគេតាក់តងទៅមក10អូនណាបាទ A8 10 A7 18ចុយមក A7 18បងនោះគាត់មកទិញបាទ A8 15ស្អាតបងអើយអានេះលក់ថោកបានទេស្អាតណាដូចថ្មីបងអើយមានតែម្ដងទេបងមាសអាចចុយមកស្អាតដែរបាទស្អាតណាបងអានេះខ្ញុំមកដាក់តម្លៃ36មានអ្នកយកទៅលេខផ្ញើ GC ឲ្យវិញលេខមែន GC ដល់ណាដែរ GC ស្អែកបាទ G7 មានបង G7 ប្រាប់ឯតាបង G7 លក់ឲ្យបងតែ160ដុល្លារទេបាទ Samsung F9 គេយកបានហើយ36យកតម្លាក់លេខ G3 បាទអរគុណច្រើនអញ្ចឹងខ្ញុំដាក់លេខនេះ A8 2015បាទដូចជា RAM 3G 32ទៀតណាបាទតម្លៃតែ72ដុល្លារទេ72បងមក72 W អើយលុយដេញមកមួយបាទ72ណាបាទ A53 2015មានមួយគ្រឿងទេ72គិតមិនយល់អាចយកនេះបានស្អាតណាស់ព្រះអង្គបាទតទៅទៀតអើយបាទនេះ X400
10មុនលក់51បន្តមកលក់48ឥឡូវថ្ងៃនេះលក់ថោកនឹងទៀតហ៎បាទ124ថ្ងៃនេះលក់ថោកទេ X410 បាទ X410 លក់ឲ្យធូរថ្លៃទេមាន2គ្រឿងមាន12ទេណាបងណាចង់បានស្កែនកាយៅដៃអា X410 បាទ X410 ស្កែនកាយៅដៃបង 2G16បាទលេខរៀងទី124តម្លៃបាទលក់ឲ្យតា43ដុល្លារទេ V40 មកអូអរគុណបងជួយយក V40 បងអូនមួយបាទក្រិត A ថ្មីបងថ្មីហ្មងថ្មីថ្មីអើយថ្មីយ៉ាងថ្មីនេះបាច់បាត់ស្គីនហ្នឹងមកណាប្រើអញ្ចឹងមកស្គីនការពារមានឲ្យខែមួយតោះបាទ X410 ចុះយកនឹង2លក់តអញមិនតន់និយាយផងគេយកបានដែរយកមួយបានទេបងអើយຕົកឲ្យគេមួយបាទយកតែមួយបានទេបងសម្លាញ់ណាຕົកឲ្យគេមួយគេត្រូវការទិញដែរណាបងណាបាទ43ដុល្លារនេះលេខរៀងទីបាទ124 43ណាកាត់កាត់មួយខ្ញុំស្អែកខ្ញុំនិយាយទេបាទបាទ Sony អស់ហើយបង A9 ចុះណូត8សំដាមទៀតមានអ្នកជួយយកចុយកោតខ្លាំងទៅទៅស្មានថាដាក់មិនដាក់ចុះណាត់ឡើងកោតតិចតិចអស់ចាំមើលណូត8មានលេខម៉ានហឹមP9 plus ចុយ P9 plus ណា live ហ្នឹងព្រះអង្គ P9 live អូយដាក់មកបាទអញ្ចឹង Grand Mix មាន4គ្រឿងGrand Mix មាន4គ្រឿងហ្មងបាទ125 125ហ្មងក្រែនមិចបង125ក្រែនមិច120 2G បងនេះ 2G 16បាទ125តម្លៃល្អហ្មងអាក្រែនមិចនេះថោកតែម្ដង44ដុល្លារទេបងពីចូលបានអត់3ថ្ងៃទៀតទៅយកអើយមិនតែថ្ងៃហ្នឹងទៀតចាំ3ថ្ងៃទៀតអឺបងឯងតោះមកលើកទី2ហើយបាទណាស់ដាក់ឲ្យគាត់បាទជូនមកនឹង2បងណាអត់មានអ្នកតែងទេមិនបាទអត់មានអ្នកតែងដាក់ឲ្យបងឯងបាន2បាទលើកទី2ហើយបងបាទលើកទី2ហើយបាទលើកទី2ហើយបាទ S10 plus អត់មានមិនអត់S10 Plus អត់មានទេដូចជាមាន470-409បាទ full set មានគ្រឿងមួយ set ជូនទៅនាមមួយខែលើកទី3បាទបាទខ្ញុំសូមមើល A9 ដូរស៊ីឡើយណោះ V30 យកខ្មៅយកខ្មៅមានខ្មៅអត់ខ្មៅមានតែអត់ស្អាតទេបងបងដាក់លេខ1ខ្ញុំមានខ្ញុំជួយរកជូនបាទខ្មៅមានមកប៉ុន្តែมันជាស្អាតប្រមាណទេបងណាបាទខ្មៅមាន
បាទស្ទើរខាងក្រៅបន្តិចបងបាទប៉ុន្តែបងយកខ្ញុំលក់ឲ្យបងចោះជូន10ដុល្លារលក់ឲ្យតែ100បាទ110ដុល្លារទេលក់ជូនមួយចោះស្ទើរទេបងណាបាទនេះតួស្អាតក៏ប៉ុន្តែវាកោតខ្លាំងខ្ញុំអត់លក់អត់បង្ហាញជូនទេកុំឲ្យថាខ្ញុំមកលក់អារបស់អានឲ្យមានពាកមានពេជ្រអីខ្ជិលហ្មងទៅបាទអញ្ចឹងបន្តមក126ជូនមក126 126នេះគឺមានតែបាទមានតែ5គ្រឿងទេហើយសិតតែខ្មៅ V40 បាទ V30 ខ្មៅដាក់លេខផងជួយឲ្យដាក់ V10 អត់មានទេបងហើយនឹងលេខរៀងទី126 A517 3G32 ច្រើនទេដល់កំងច្រើនអត់ណាណា126បងលក់ឲ្យបងតែ65ដុល្លារទេបាទទី1ខ្ញុំឲ្យខាងបុគ្គលិកខ្ញុំមានការងារធ្វើទាំងអស់គ្នាបាទទី2ប្រព័ន្ធខ្ញុំក៏គាត់លក់ដាច់ដែរទី3ម៉ូតូដប់ខ្ញុំក៏ដាក់បានដែរអញ្ចឹងវាជាប្រព័ន្ធអញ្ចឹងខ្ញុំសុខគិតឡាយទាំងយប់ឡាយទាំងថ្ងៃបាទហើយបងប្អូនយើងទិញទៅបាទអានេះដូចជាមិនជាស្ទើរប្រហែលទេប៉ះតួតិចតិចទេតែ65ទេ A5 អា2017 RAM 3 32 ស្កេនកាយដៃសាក់ថ្មថៃស៊ីកាមេរ៉ាកប់ថ្មកាន់បាទលើកទី3ហើយបងណាបាទម៉ូដែលនេះខ្ញុំនឹងធ្វើវីដេអូបន្ថែមជូតបាទលើកទី3បងប្រុសជួយដាក់លេខបាទ S7 បងអើយ S7 ខ្ញុំអត់មានទេបងបាទអាជាសៃ S7 បងអូនអត់មានសោះតែម្ដងអើចាំមើលបងប្អូនជួយរកឲ្យបើមានមកលក់ឲ្យតែ95ទេបងប្រុសអាចដាក់លេខមួយបានទេបងប្អូនជួយរកឲ្យស្អែកបាទបងប្អូនជួយរកឲ្យស្អែកបងវាវណ្ណាបាទបងណាបាទតោះឥឡូវខ្ញុំចាក់ playing តិចទៀតចាប់ស្ដាប់កំសាន្តបាទបាទតោះយើងទៅទៀតបងដូចជាជួយនេះគេអូអានេះបបែកនោះរលឿនឯងងាប់អស់ហើយមានតែពួកអូមាន3គ្រឿងហើយឡាយហើយ Note 4បាទ Note 4បង Note 4ភ្លេច Note 4 Note 4ស្អាត55បងស្អាត55ណាបាទស្អាត55មកណាត្រូវការ Note 4 55 V3 100អត់បានទេខ្មៅ110បង100ក៏បានដែរបងឲ្យបងមកមើលត្រូវខ្ញុំលក់ជូនបាទលក់ជូនមកអត់អីទេមកមើលមកខ្ញុំលក់ឲ្យឲ្យតែបងឯងស្រឡាញ់ពេញចិត្តខ្លាចតែបងមិនពេញចិត្តណាបាទ127បង127 RAM 332 55Note 4 3G32 127តម្លៃលក់ឲ្យតែ55ទេបាទ55ទេបង55 Note 8មានបង V40 ធម្មតា235 8 plus 230 Note 8 235បង
បាន128បងសល់2គ្រឿង70ដុល្លារអានេះមាន32 164មួយអាចយក64ក៏បានដែរពេល10ដុល្លារតែសារ70ដុល្លារទេ128 332ដូចគ្នាអេ 10 5G 510បង510 RAM 6 RAM 8 128 256 Note 4 មិនមានបង 55 ទេបាទ Grand 2លក់ថោកទេបងណាបងណាចាំមក Grand 2ខ្ញុំលក់ធូរថ្លៃទេថ្ងៃនេះGrand 2 3 Grand 2លក់ឲ្យតែថ្ងៃហ្នឹងឯងបាទហើយអាហ្នឹង 2G ដូចជា 8G បាទលក់តែ38ដុល្លារទេបាទ Grand 2បងពេល10ដុល្លារអត់មានទេអស់ហើយពេល9ដុល្លារអស់ហើយ B10 ក៏អស់ដែរបាទGrand 2 38ទេបងបាទអើយអូ X415 បង X415 មានម្ដងណាថ្ងៃនេះលក់ជូនធូរថ្លៃតែម្ដងបាទ X415 X415 បងលេខនេះគឺប្រភេទបាទ RAM ដូចជាប្រហែលនេះជីវរធូរគេយកច្រើនមែនទេ V30 នោះបងដាក់គាត់អូខេ A9 សុំមើលនេះ V30 លក់ឲ្យគាត់យកល្អឲ្យមកបាទលក់120លក់ឲ្យតែ100ទេបាទលក់សេលតម្លៃគាត់ផងយកគាត់ថាយើងលក់ចេះចុះបាទ A9 2018នេះបងណាបាទចាំមើលសិនចាំទៅចាំយកក៏បានដែរបង240ទេបងណាបាទ240ទេបាទនេះកាត់លេខគាត់071បាទហើយនឹងបង F9 S7 នឹងកាត់លេខគាត់ផងព្រោះស្អែកជួយរយគាត់បាទ S7 ខ្ញុំថាជួយដល់ឲ្យជួយដល់ចុះខ្ញុំបាច់ខ្ជូ7 plus ខ្ញុំមិនដាំនឹងទៅណាបាទតាន់លក់ផងខ្ជូ7 plus ខ្ជូ7 plusអត់ហើយយោសង្ស័យអត់អត់ឃើញខ្ញុំមាន Q7 Plus មកដើមបងណា Q7 មិន G7 ទេ Q7 Plus បាទអូ my god បាទថ្ងៃហ្នឹងមិនមែនខ្ញុំអត់មានទេក៏តែខ្ញុំមានអូខ្ញុំមាន Win 1បាទខ្ញុំមាន Galaxy Win 1បងបាទតម្លៃល្អ810រៀលទេបាទ810រៀលលក់ខាតបងអាមក Win នេះNote 4មកអរគុណចានជួយទិញ Note 4មកគ្រឿង55ស្អាត Grade A មានថ្មថ្មីល្អមកណា A77 មកមានខាងស្អាតអត់អីទេបងអញចង់បាន65ខ្ញុំជួយឲ្យតែវាស្អាតទេខ្ញុំដាក់ខាងស្អាតជូនមកមួយបាទអឺចានចៅណាចានចៅហើយចានចៅ18ដុល្លារចានចៅយកទៅធ្វើសុបបាទដាក់មកបង S7 ហ្នឹងកាត់លេខគាត់មួយយ៉ាងឡាក់មានលេខហ្នឹងអញត្រូវការតាក់ទងគាត់ស្អែក X415 អា X415 បងអានេះ2G បាទ 2G 32G បាទតម្លៃលេខ model នេះបាទ
RG នេះដូចជា2018បងខ្ញុំថា RG 2018តម្លៃតែ50រៀលទេ Note 48អត់មានទេបងតម្លៃ Note 48អស់ហើយទុកឲ្យបាទ50ដុល្លារទេ Adobe 5G បងដូចតម្លៃមិនប្រាប់បងមិនអញ្ចឹងតែបាទតម្លៃតែដូចជា510បាទហើយនឹងនៅសល់ note file មួយដើមបាទ note file នេះលោកឲ្យធូរថ្លៃទេបាទ note file យកយកមិនដាក់លេខមកបកកាច់យកយកបាត់ឡើយ note file បងណា note file note file 3G 323 chim nưng 4 chim na nưng ba ta lai ta 100 đô la tê bong iPad min air 2 bong air 2 wifi ba 100 đô la tê bong bong ni blue ចន្ទាយយោអីបង510បង100ដុល្លារទេបាទអរគុណបងជួយជាវតើនេះក៏មានយកណា72ថ្លៃពេកបាទបងប្អូនណាត្រូវការជីសិចបន្ថែមអាមាន Note 5ពូពូពូលីកាត់យកឲ្យណាបាទបង្វិតជួយដាក់លេខនោត9មានបងនោត9 300បាទ395ពីស្អែកមកខ្ញុំបុកនោត9ផ្សាយច្រើនហើយបាទមកអានេះ75មក75 85 full set តានា Air 64 Wi-Fi S7 អត់មានទេបងតម្លៃតែ75ដុល្លារនេះជីសិចបងទៅសល់3ទៀតបាទ464បងល្អសាំសុង S6 មាន75បង75អេដប 5G ពណ៌ Go មានអត់អញអីឡាយ Go មួយថ្ងៃហើយអត់ដឹងបងអានេះ Gold បង510មកស្អែកខ្ញុំនឹងធ្វើវីដេអូពួកសេរីខ្ពស់ខ្ពស់តែម្ដងវាស្អែកទៅរវល់រឿងអាកាត់តវីដេអូនឹងតិចឥឡូវកាត់តហើយមកតិចទៀតនឹងមានវីដេអូឃ្លីបមួយមួយនិយាយឲ្យល្អមើលជូនបងប្អូនស្ដាប់បាទដាក់លេខនឹងបាទដាក់លេខនឹងល្អណាស់បាទអរគុណច្រើនបាទអញ្ចឹងទៅទៀត100មិន120ម៉ានហើយ28អា
129បងមាន3ដើម240តាមដើមបង240 115បង240បាទនេះ 2G16G7 2016 72បង72បងណាបាទ sorry បងឲ្យ G75 វិញបាទអត់អីអត់អីបងមាន G6 ចាំគេតាមពេលគេតាក់តទៅបងប្រាប់គេទៅណាបាទ J7 ខ្ជិលលុបលេខបង J7 16 3G បាទ 16G អឺសំទោស 2G ហេបាទ J7 16 2G 10ណាលេខរៀងទី129 72បានលក់នៅភ្នំពេញមក City Mall Air2 185ដុំស៊ីងឆ្នាំងសាកអាកាសមួយសេតតម្លៃល្អបងបាទលក់ឲ្យតែ72ដុល្លារទេថ្ងៃមុនទិញ Note 8បងមួយដែរបាទអរគុណបងស៊ីណាបានជួយទិញបាទតទៅទៀតលេខរៀងទី130នេះហើយបាទបងជាសនសាយហើយបាទ130បង130បាទ130នេះគឺ A7 បាទ2017 3G 32G លក់មិនបានមក A7 ហ្នឹងទិញថ្លៃចុយមកថ្លៃ130បាទលក់ឲ្យតែ105ដុល្លារទេលក់មួយឆ្នាំហើយបងអានេះលក់អត់បានទេបងបងមាន iPad តម្លៃថោកអត់អត់មាន Wi-Fi 91ក៏អត់ដែរបងអើយបាទតោះយើងបញ្ចប់ model នេះមួយទៀតបាទនេះលក់ឲ្យតែបាទ105ទេនេះថ្មក៏កាន់ដែរអ៊ីនធឺណិតក៏លឿនដែរបាទ105បាទល្អប្រើ135 A77 ដែរ332 130បាទ105ដុល្លារទេ130មកណាបាទបាទជីសិចខ្ញុំយកព្រឹកអូខេបាទខ្ញុំចង់បង្ហាញជូនបងប្អូនម្ដងមួយនេះមួយទៀតបាទដោយសារម្ដងនេះគឺខ្ញុំអាចបញ្ចុះតម្លៃជូនបាទបាទគឺប្រភេទបាទ131នេះបាទគឺខ្ញុំលក់ដល់តែ85បាទខ្ញុំលក់85បងម្ដងនេះណាឥឡូវខ្ញុំលក់ឲ្យតែ75ដុល្លារទេបាទ75ដុល្លារអានេះគឺ2018បងបាទ J727 RAM 332បាទនេះល្អកាន់ឲ្យថ្មខ្លាំងណាស់អ៊ីនធឺណិតលឿនណាស់បាទខ្ញុំលក់តែ75ទេបងណាត្រូវការអត់ខកម្ដងទេយប់នេះអាលេខ131នេះខ្ញុំរីកមែនជូន J727 បងមានអា500ចុះអត់500ចុះមានតែ Note 9ហើយនឹង S10 5G បាទហើយនឹង S10 S10 Plus បាទហើយនឹង100អានេះ J7 37បាទ J7 37 3G 32 131បាទ131លក់ឲ្យតែ75ទេបង129យក Gold 131ស្អាតបង
អាទាំងអស់តែម្ដងមកយកតែអត់ខុសព្រោះឯងថ្មកាន់នេះលប់ប្រើក៏ដឹងថ្មកាន់បាន131បង100យក134ចុយ134ណាទៅតន់ដាក់បាននេះ2018ខែ8បងណាបច្ចៈជូនឆ្នាំផលិតវាខ្ពស់មែនតើបានចំពោះម៉ូដែលនេះថ្មកាន់ J3 J737 RAM 332ប្រភេទ3077ដុល្លាររត់ទិញណាក៏អត់មានដែរតម្លៃនេះគឺថ្ម3ម៉ោងឯណោះ3ថ្ងៃឯណោះបាទមិនមិនធម្មតាទេថ្មក្រសាក់ចូលសាក់ចូលក៏យូរប៉ុន្តែប្រើក៏បានយូរដែរ J737 នេះកប់ហើយថោកមែនតើបាទហើយនឹងញ៉ាំមកផ្សារមួយមកបាទចាំផ្សារឲ្យមួយអត់អីទេនៅខាងណាដែរចេះបាទយ៉ាងនេះបាត់មួយមួយយើងនៅ9 grade A 395លបងបាទអញ្ចឹងខ្ញុំដាក់132បង132នេះគឺតម្លៃ75ដូចគ្នាប៉ុន្តែ J730 ទេបាទ175មកណា J730 ឬក៏គេហៅថា J7 Pro នោះបាទតែបងប្អូនថា J7 Pro ហ្នឹងអាហ្នឹងហើយបាទតម្លៃលេខរៀងទី132បាទ75ដុល្លារបាន131 grade A បងអត់និយាយស្អាតទេខ្ញុំនិយាយ grade A តែម្ដងបាន132នេះវាមានស្ទើរមែនមានស្ទើរខ្លះស្អាតខ្លះបាន132ខ្ញុំមានតែខ្មៅជូនទេបាទ F8 Plus មាន2បងមាន2ឲ្យ10 2ឲ្យ20 2ឲ្យ30បាទ P10 Plus ស៊ី1បង165មានសល់មួយដើមបាទលើកទី2ហើយ175នេះ RAM 332ប្រភេទ J7 Pro J7 730បាទ RAM 332 132តម្លៃតែ75ទេម៉ូដែលនេះល្អខ្លាំងលឿនកប់មេឃបាទហើយខ្លាំងតែម្ដងសម្រាប់បងប្អូនដែលត្រូវការគឺនៅល្អទាំងអស់បាទមានខុសណាទេ P30 ឡានមានទេបាទឡានស៊ីណាឡាបាទ P10 Plus បាទសុំមើលអត់បានយកមកឲ្យមើលទេបងនៅកាន់ផ្ទះណ៎បាទអញ្ចឹងអាថ្ងៃនេះខ្ញុំបាទមាញ់ទៅតិច smartphone មានតែប្រហែលសេរីបង្ហាញជូនបងប្អូននឹងទេបាទសម្រាប់បងប្អូនដែលត្រូវការប្រភេទ smartphone សេរីណាមួយបាទ complete ដាក់លេខទូរស័ព្ទដាក់ទីតាំងហើយនឹងតម្លៃខ្ញុំបាទនឹងក្រុមការងារបាទនឹងតាក់ទងទៅបងប្អូនវិញជេ737នេះគាត់យក1អរគុណច្រើន75មកយកទាំង2ហើយ131 70អត់បានទេបងអេសិចបងថៃស្អែកចាំយកមកបងអត់អីទេខ្ញុំដាក់ឲ្យបាទស្គាល់បាត់ហើយបងឯងបាទជីសិច grade A ថ្ងៃ4ថ្ងៃ5មកដូរយក A7 ថែមហ្នឹងយកមកមើលសិនបងសម្លាញ់អាការប៉ះរឿងដូរហ្នឹងវាពិបាកណាស់ខុសត្រូវតិចតួចតែយកម្ដងមកនិយាយគ្នាតាមហ្នឹងបាទគ្រាន់ថានេះគឺខ្ញុំគ្រាន់តែបញ្ជាក់ជូនតិចបាទអញ្ចឹងបាទការប៉ះបងប្អូនខ្ញុំកាត់បងប្អូនបន្តិចបាទដោយសារខ្ញុំនិយាយនេះជារឿងប៉ះបាទឥឡូវបងប្អូនជួយស្ដាប់ខ្ញុំ15នាទីបាទតាំងសមាធិបន្តិចបាទការប៉ះការលក់ដូរធម្មតាតែមានចំណេញនឹងខាតបាទសម្រាប់បងប្អូនដែលត្រូវការប្រើប្រាស់បាទមិនបាច់គិតច្រើនទេបាទចំពោះទំនិញគឺមានគុណភាពជូនបាទសម្រាប់ការប្រើប្រាស់បើសិនជាខុសតម្លៃត្រង់ចំណុចណាមួយបាទខ្ញុំបាទសូមខន្តីអភ័យទោសពីបងប្អូនផង
បាទចំពោះតំណែងខ្ញុំបាននឹងព្យាយាមរកផលិតផលណាដែលល្អមានគុណភាពជូននិងមានតម្លៃបាទពិសេសជូនតែម្ដងគឺឈានមុខគេបាទនៅស្រុកខ្មែរយើងនេះបាទសម្រាប់តំណែងមួយចំនួនគឺខ្ញុំមិនអាចធ្វើបានទេខ្ញុំបានតែផលិតផលក្រេទេបាទសម្រាប់បងប្អូនដែលត្រូវការប្រភេទបាទដូចជា Samsung និង LG កូរ៉េ Huawei កូរ៉េបងប្អូនអាចតំណាក់តំណងម៉ាញេទិកបាទដំបងគេបងអស់គឺខ្ញុំធានាជូនថាតម្លៃល្អសម្រាប់បងប្អូនដែលចង់បានបាទតំណែងដែលគេហៅថាមានការធានាឬក៏តេសបាទឬក៏ចង់រើសមកសេរីគ្រាន់តែបាទខុសគ្នាពី5ទៅ10ដុល្លារទេស៊ីសងលើប្រភេទបាទ model និងប្រភេទគេហៅថាតំណែងដោយសារពេលខ្លះខ្ញុំត្រូវការដកលក់នៅកន្លែងខ្លះដើម្បីឲ្យបានចំណេញខ្លះដើម្បីបង់តូបនិងបុគ្គលិកអញ្ចឹងសម្រាប់បងប្អូនធ្លាប់រស់ស៊ីនិងសម្រាប់បងប្អូនដែលធ្លាប់បាទឆ្លងកាត់នឹងការងារគេហៅថា business គឺបងប្អូនយល់ហើយបាទមិនខ្ញុំបង្ហាញជូនទេបាទសម្រាប់បងប្អូននៅតាមបណ្ដាខេត្តឬក៏ពុកម៉ែបងប្អូនដែលលក់ទូរស័ព្ទដូចគ្នាបាទខ្ញុំមកសំខាន់តែអ្វីទៅដោយសារខ្ញុំបានលក់តែផលិតផលកូរ៉េទេបាទមិនជាប៉ះពាល់ដល់បងប្អូនប៉ុន្មានទេដោយសារបងប្អូនលក់បាទផលិតផលក្រុមហ៊ុនច្រើនមួយរយៈនេះហើយក៏ឃើញមានលក់ Samsung iPhone និងផលិតផលផ្សេងៗច្រើនមែនទែនបាទអញ្ចឹងផលិតផល Samsung នេះនិង LG កូរ៉េនេះបើសិនជាខ្ញុំអត់លក់ទេគឺខាងកូរ៉េគាត់អត់មានការងារធ្វើទេអញ្ចឹងខ្ញុំបាទត្រូវតែបាទបញ្ចេញ stock ឲ្យគាត់ទោះបីតិចតិចច្រើនក៏ជា promotion សម្រាប់បាទបងប្អូននៅតាមបណ្ដាខេត្តជាពិសេសជំហរបាទធំបំផុតសម្រាប់ Mind Tech នៅបាទនៅហាងខ្ញុំគឺខ្ញុំត្រូវការឲ្យបងប្អូនចង់បានទូរស័ព្ទប្រើល្អហើយនឹងទូរស័ព្ទដែលបងប្អូនមានត្រឹមតែ40ទៅ50ដុល្លារក៏តែបងប្អូនអាចប្រើអ៊ីនធឺណិតស្រួលតែម្ដងហើយនឹងសម្រាប់បងប្អូនដែលបាទជាគេហៅថាសំតុកជាកសិករឬក៏បងប្អូនបានឡើងមកធ្វើការឲ្យគេនៅភ្នំពេញឬក៏បងប្អូនក្មួយក្មួយមកគាត់រៀននៅសាលាបាទដែលគាត់មានលុយតិចមែនតើគាត់សន្សំឬក៏គាត់ធ្វើការបានមកបាន70 80ដុល្លារ100ដុល្លារមិនងាយទេអញ្ចឹងខ្ញុំបានក្រន់តែចែកទម្លែកមកតំណែងមួយចំនួនដើម្បីផ្ដល់ជូនគាត់បាទអញ្ចឹងខន្តីភ័យទោសពីសំណាក់បងបងដែលគាត់ចង់យកទៅលក់បន្តផងបាទមិនបានបោះជូនទេគ្រាន់តែទុកចែកទៅបងប្អូននៅតាមខេត្តនិងបងបងពូពូមីងមីងនៅតាមជ័យស្រុកនៅតាមស្រុកខ្សែនំការនិងបាទក្មួយក្មួយមករៀននៅភ្នំពេញតែប៉ុណ្្នឹងទេបាទហើយមួយទៀតសម្រាប់បងប្អូនដែលគាត់ចង់យកទៅប្រើប្រាស់បាទបើសិនជាទិញហើយចង់ដូរសេរីណាមួយបាទអញ្ជើញកុំភ្លេចមកអមាញ់បន្តិចខ្ញុំបាននឹងព្យាយាមរិះរកវិធីណាមួយដូរជូននិងដូរសេរីណាយ៉ាងថ្មីជូនបន្តិចជូនហើយថែមលុយតែបន្តិចទេបាទអញ្ចឹងបើសិនជាមានការលើលប់ត្រង់ចំណុចណាឬក៏ខ្វះខាតបាទខ្ញុំបាទຫາម្ចាស់ហាងតោះសំខាន់ណតីអភ័យទោសបាទពីសំណាក់បងបងលោកទូរស័ព្ទនិងឪពុកម៉ែបងប្អូននៅតាមបណ្ដាខេត្តបាទខ្វះចន្លោះពាក់ព័ន្ធនឹងឆ្លើយខមមិនឬក៏លើកទូរស័ព្ទឬក៏សម្ដីពាក្យពេញលើសលប់ចង់ចំណុចណាខ្ញុំបានមិនតិចសូមខន្តីអភ័យទោសផងនិងសូមអរគុណបងប្អូនដែលតែងតែគាំទ្រជួយទូរស័ព្ទហាងមិនតិចកុំភ្លេចបាទនៅតែបន្តគាំទ្របន្ថែមពីព្រោះបាទមករយៈការខាងក្រោយនេះគឺចូលអំទុកទៀតហើយអញ្ចឹងអំទុកនេះគឺប្រម៉ូសិនខ្លាំងជាងអាភ្ជុំបិណ្ឌនេះទៀតបាទអូសំទោសខ្លាំងជាងភ្ជុំបិណ្ឌនេះទៀតបាទអំទុកនេះគឺកាប់ផ្ដើមរៀបចំកម្មវិធីគេហៅថាទាំងចាប់រង្វាន់ផងទាំងគេហៅថាមានការឡាយលក់ផ្សេងផ្សេងមកនិងមានការផ្ដល់ជូនជាអតិថិជនដែលធ្លាប់ជឿច្រើនគឺមានកាដូថែមច្រើនហើយចំពោះតម្លៃវិញគឺធានាជូនបងប្អូនថាល្អមិនងាយថានឹកឃើញថាតម្លៃនឹងនៅប៉ុណ្្នឹងទេបាទក្រុមសម្រាប់តែខ្ញុំឡាយពេលយប់នេះគឺមិនមានអីចំណេញទេ
ក៏ប៉ុន្តែគឺមានតែចែកបងប្អូនមកដូចជាមេវិចិត្រហើយនឹងចាន់ចាយឬក៏បងប្អូនដែលគាត់តែងតែខមមិនទិញ Top Fan យើងបាទគឺគាត់ជួយជីវអញ្ចឹងទោះតិចទោះច្រើនទោះក្តីទោះអត់ទោះមានមកខ្ញុំតែងតែកំដរបងប្អូននៅរៀងរាល់យត្រីចនិចអញ្ចឹងរាល់យត្រីរៀងវេលាម៉ោង9ឬក៏9ជាងបន្តិចខាងម៉ាញ់បន្តិចនឹងធ្វើការ Live រយៈពេល1ម៉ោងកន្លះឬ2ម៉ោងអញ្ចឹងសម្រាប់បងប្អូនដែលតែងតែបាទគ្រប់ត្រួតកុំភ្លេចបន្តការគាំទ្របន្ថែមផងខ្ញុំបានម៉ាញ់នេតិចស្រឡាញ់បងប្អូនទាំងអស់គ្នាសង្ឃឹមថាបងប្អូនទាំងអស់គ្នាជួបគ្នានៅពេលក្រោយនិងកុំភ្លេចជួយ share វីដេអូដែលខ្ញុំ live យប់នេះផងខ្ញុំបាទ good night ជួបគ្នានៅថ្ងៃស្អែកអរគុណ